យល់សពនៅស្រុករឿងពិតញោមយល់សពថាមនុស្សពី3ពី3នាក់4 5នាក់នេះលេខរៀងគេប្រាប់ថាមកយកប៉ុន្តែគាត់អត់ជឿទេហើយថាប្រហែលអីបានថាគេមកយកយមបាលគេកត់ឈ្មោះលេខរៀងទី1តាកលេខរៀងទី2តាខទី3តាកទី3តាងអញ្ចឹងមកឯតាទាំងហ្នឹងគេឲ្យទៅវត្តមិនព្រមទៅទេស្រុកមនុស្សស្រុកគេឲ្យកើតមកកន្លែងសំបុនឯងបានមកកើតមកចាយបុនចាស់អស់មិនគិតធ្វើបុនថ្មីឥឡូវដល់ពេលគេយកត្រឡប់ទៅវិញហើយដល់គាត់ដឹងខ្លួនមកគាត់ប្រាប់អ្នកទាំងហ្នឹងគាត់អត់ទាំងជឿទេអ្នកទី1ទី2ស្លាប់ដូចគេប្រាប់មែនស្លាប់បន្ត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 មកដល់អ្នកទី3ក៏ស្លាប់ដល់អ្នកទី4ដឹងខ្លួនទៅមកបើអញ្ចឹងមានតែអញហើយបើថាស្លាប់យល់សពម្ដងទៀតឥឡូវដល់វាអ្នកទី4ហើយបើនៅតែមិនទៅវត្តទៀតខ្ញុំយកទៅវិញហ่าឯនេះប្រកែកថាទេគាត់ចង់ទៅវត្តយូរហើយប៉ុន្តែមកពីខ្ញុំមិនតាជាប្រពន្ធគាត់មិនឲ្យទៅឥឡូវខ្ញុំឲ្យគាត់ទៅអីកុំយកគាត់អីឲ្យគាត់ទៅវត្តរស់នៅទល់ឥឡូវអ្នកស្លាប់ទៅជិត10ឆ្នាំមកហើយគាត់នៅរស់ទល់ឥឡូវរឿងនេះវាជារឿងពិតមួយមានក្នុងប្រទេសយើងដែរប៉ុន្តែនៅក្នុងធម៌ពុទ្ធសាសនាយើងនិយាយអំពីការថ្វាយខ្លួននេះគឺការប្រគល់ខ្លួនចូលកាន់សិលសមាទានសិលទទួលយកត្រៃសរណគមរកទីពឹងញោមហើយអាត្មានឹងអរតនីពាក្យថាធម៌ជាទីពឹងមួយមកសម្ដែងប្រាប់ញោមញាតទីពឹងរបស់មនុស្សយើងមាន3កើតមកដបងពឹងម៉ែពឹងឪឲ្យតណាប៉ះឲ្យបន្តិចញ៉ាវជាមួយអញប្រាប់ម៉ែស្អីបន្តិចពឹងម៉ែអាងម៉ែអាងឪដល់អវ័យកដាលអាងចំណេះដឹងនិងកម្លាំងរបស់ខ្លួនទៅរកចំនួនជួញប្រែធ្វើការងារដល់អវ័យចុងក្រោយគ្មានអីទីពឹងទេទ្រព្យសម្បត្តិគេអកយ៉ាងណាក៏នឹងបាត់បង់ទៅវិញអស់ខ្លួនកាន់តែទ្រុឌទ្រោមទៅទ្រុឌទ្រោមទៅបានប្រពុតថាអតិសរណៈទីពឹងខាងដើមគឺពឹងម៉ែឪមជ្ឈេសរណៈទីពឹងកដាលគឺពឹងសិលនេះគឺពឹងកម្លាំងពឹងចំណេះដឹងពឹងទ្រព្យធនដល់បច្ឆាសរណៈចុងក្រោយបំផុតគ្មានអីទេមានតែសិលទៀនទៅណានាមានបុណ្យរស់នៅបានយូរណានាអត់បុណ្យឆាប់ទៅវិញហើយប្របាទកោរពជារាជបានសួរទៅព្រះរដ្ឋបាលថែព្រោះរដ្ឋបាលថែលោកថាសត្វលោកត្រូវជារានាំទៅកាន់មរណៈហើយលោកជាស្ដេចលោកថានឹងមានន័យថាម៉េចប្ររដ្ឋបាលថែថាមហារាជកាលនៅពីកម្លាំងមានមហារាជជាស្ដេចខ្លាំងប្រកែចេះហក់ចេះលូតលើខ្នងតម្រៃកាប់ចាក់ហោះផ្លោងផ្លោះมันមានគ្រោះថ្នាក់ទេមែនទេថាមែនយើងខ្លាំងណាស់ហក់លូតផ្លោះពីលើខ្នងតម្រៃខ្នងសេះកាប់ចាក់អូគ្មានពីណាដល់យើងទេប្រកែណាស់ហើយចុះឥឡូវមហារាជនៅប្រកែអញ្ចឹងទៀតអីអត់អូទៅលែងរួចទេឌីគុណน้อย8ជាងដល់ហើយជួនកាលចង់ឈានជើងថាជន់ទៅនេះវាទៅជាជន់ចំទៅណោះជួនកាលថាចង់ជន់ទៅណោះវាមកទៅនេះចង់យកនេះវាភ្លេចចូលទៅយកស្អីពីបីដងរនឹកមិនឃើញក៏មានដែរវា8ជាងដល់ហើយវាលែងដូចមុនណាបានលោកថាដឹងហើយព្រះអង្គមើលពីដើមព្រះអង្គខ្លាំងប៉ុន្តែព្រះអង្គមិនអាចខ្លាំងដូចមុនទេព្រះអង្គវិញវាន់ដើរទៅទ្រីទៅត្រួតហើយមិនបាច់ហោះផ្លោងលើខ្នងសេះខ្នងតម្រៃទេដើងដីទប់ខ្លួនឲ្យទៅជាប់ទៅគ្រាន់ហើយលោកថាព្រះអង្គនឹងបាត់បង់របស់ជាទីស្រឡាញ់ព្រះអង្គមិនមានអ្វីជាទីពឹងមិនមានអ្វីជាអាងទេស្ដេចថាយើងជាស្ដេចយើងមានអាមាត្យមានសេនាមន្ត្រីមានទ្រព្យសម្បត្តិជាទីអាងយើងច្រើនណាស់មិនគិតថាគ្មានព្រះរដ្ឋបាលថែថាចុះព្រះអង្គដែលលពៀតអត់ប្រឈួនអត់អើប្រឈួនដេកលើក្រែឈឺចុះពេលនោះមានអាមាត្យមានសេនាមន្ត្រីឯណាសេនាបតីឯណាឈឺជំនួសព្រះអង្គបានអីអត់អត់ផងអញ្ចឹងព្រះអង្គមានអាមាត្យប្រមាណក៏គ្មានជួយព្រះអង្គបានដែរព្រះអង្គឈឺតែម៉ោងឯងសគត់តែម៉ោងឯងនឹងឯងទ្រព្យសម្បត្តិព្រះអង្គប្រមាណក៏ជួយព្រះអង្គអត់បានដែរហើយព្រះអង្គនឹងព្រាត់ប្រាសរបស់ជាទីស្រឡាញ់របស់ណាជាទីស្រឡាញ់ត្រូវតែព្រាត់របស់នឹងស្ដេចសួរថាអានឹងមានន័យថាម៉េចមានន័យថាថ្ងៃហ្នឹងខ្សែកយើងថ្ងៃហ្នឹងជៀនយើងថ្ងៃហ្នឹងនាឡិកាយើងថ្ងៃនេះកវលយើងប៉ុន្តែ50 60ឆ្នាំទៀតឬក៏20 30ឆ្នាំទៀតកវលយើងទៅនៅតិចគេខ្សែកយើងទៅនៅកគេជៀនយើងទៅនៅម្រាមដៃគេ ផុតពីយើងទៅមិនដឹងប្រមាណអ្នកទៀតទេកាន់តពីយើងនោះណាញោមដូច្នេះរបស់ជាទីស្រឡាញ់ស្អីគេណដ្ឋិអដ្ឋសមੰពេលម៉ាំងស្រឡាញ់អីស្មើនឹងស្រឡាញ់ខ្លួនមិនមានទេលៀបលេលៀបប្រេងកក់សាប៊ូលីងូតទឹកដោះក្អែលថែទាំច្បាច់ឲ្យវាទីបំផុតបានដៃអាចារ្យភ្លុកដុតខ្ទេចអាឯងស្រឡាញ់ណាស់ខំថែទាំណាស់លៀបសិតតែថ្នាំលមាស់ថ្នាំក្រិចឲ្យទីបំផុតបានដៃអាចារ្យភ្លុកឆ្កឹះចោះឆ្កឹះឡើងនៅមកកញ្ចប់ទីបញ្ចប់បើមិនកប់ដុតទីបំផុតបើមិនដុតកប់ចង់បញ្ចប់បើមិនមកកញ្ចប់ភ្នោមួយរបស់ជាទីស្រឡាញ់សពបែបយ៉ាងប្រហែលខ្លួនយើងផងយើងយកទៅមិនបានចោះចំណងរបស់ក្រៅខ្លួនមានយកទៅឯណាបានព្រះអង្គគិតមើលបានស្ដេចនឹងនឹកឃើញថាអូអញ្ចឹងមែនយកទៅអត់បានប្រតបាលថែលោកថាមហារាជអាត្មាឃើញមានពាក្យមួយទៀតថាសិក្សាពីព្រះមកថាសត្វលោកនេះប្រព្រឹត្តទៅជាទាស័កខ្ញុំបំរើនៃតណ្ហាបំពេញសេចក្តីត្រូវការមិនចេះឆ្អែតមិនចេះស្កប់ស្កល់ជាខ្ញុំនៃតណ្ហាលោកថានឹងមានន័យថាម៉េចស្ដេចនឹងសួរថានឹងមានន័យថាម៉េចមានន័យថាមនុស្សយើងកាលកើតមកក្តាប់ដល់ទៅស្លាប់ទៅវិញលាដៃញោមចំណាំមើលកើតមកស្លាប់ក្តាប់កើតមកក្តាប់ដល់ទៅវិញលាដៃមានន័យថាបើកភ្នែកឡើងចង់មានចង់បានទាំងអស់គ្នាចង់រស់បានអាយុវែងចង់ឡើងលៀបឡើងយុះដល់ក្រុមគ្រួសារខ្លួនចង់បានទ្រព្យសម្បត្តិដល់ខ្លួនដល់ក្រុមគ្រួសារខ្លួនហើយដល់ទៅពេលចង់រស់នៅបានវែងដល់ស្លាប់ទៅចង់បានឋានសួគ៌ប៉ុន្តែទីបំផុតរបស់ដែលយើងចង់បានអត់មានយកអីទៅជាមួយទេដំបូងថាអញបានកង់មួយអស់ចិត្តហ៎ដល់បានកង់អញចង់បានម៉ូតូបានម៉ូតូអាម៉ាក់នេះចង់បានម៉ាក់នោះអាសេរីលើនឹងបានម៉ូតូឃើញគេជិះឡានអញចង់បានឡានដល់បានឡានអញឃើញគេធ្វើផ្ទះធំអញចង់ទិញដីធ្វើផ្ទះធំទិញមកកន្លែងហើយមកកន្លែងទៀតអញលើគេថាទិញដីឯណោះដាំជាការអាមេរិកជាការស្វាយចន្ទីទៅទិញឯណោះថាឯណាល្បីណាដីណាទៅទិញគ្រប់កន្លែងយូរយូរទៅថាគិតទៅមកជីវិតយើងឃើញតែស្វែងរកទីបំផុតស្លាប់ចោលទៅវិញទាំងអស់ដោយមហាថ្មអន្តរាកន្ធីថាកាពះមនុស្សប្រប៉ិនក្បាលឆ្កែប៉ុន្តែមហិច្ឆតាប្រាថ្នារបស់មនុស្សគ្មានលេខដាក់បើមនុស្សមិនចេះទប់ស្កាត់ទេមនុស្សប្រាថ្នាទល់ស្លាប់ដូចសត្វសំណក់ពំសាច់ម្ដុំមិនព្រមហូបអញ្ចឹងសត្វសំណក់គឺសត្វឆ្កែដែលវាឃ្លានអត់បាយពីរថ្ងៃវាឃើញសាច់ម្ដុំវាពំថាអូយអពំទៅខ្លាចគេទៅដើមគិតទៅពំរត់រត់ឲ្យឆ្ងាយកុំឲ្យគេទៅដើមរត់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 ខ្លាំងពេកដាច់ខ្យល់ស្លាប់បដ ாய் គ្មានបានហូបទេប្រៀបធៀបថាមនុស្សខ្លះប្រឹងអូយប្រឹងអត់ចំណាយជីវិតខ្លះដើម្បីធ្វើបុណ្យអត់ចំណាយពេលខ្លះដើម្បីជួបជុំម៉ែឪអត់ចំណាយពេលខ្លះដើម្បីសប្បាយផ្ទាល់ខ្លួនប្រឹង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 ទីបំផុតដល់ថ្ងៃដួលព្រុសតែហ្មងគ្មានបានចាយលុយនឹងទេស្លាប់ទៅទៅទេចឹងហើយបានជាអ្នកមិញនេះលោកមហាថ្មអន្តរាកន្ធិបីដាប្រជាធិបតេយ្យលើលោកនៅឥណ្ឌាសូម្បីអាមេរិកកាំងក៏ចម្លងតាមដែរមួយទៀតលោកអាញស្តានដែលជាមេទ្រឹស្ដីបរមណូគាត់បាននិយាយថាដើម្បីឲ្យជីវិតមានន័យទី1ខំប្រឹងរកស៊ីធ្វើការទី3ដើរលេងកំសាន្តខ្លះទី2ដើរលេងកំសាន្តខ្លះទី3ធ្វើបន់សន្ទានជាប្រយោជន៍ដល់មនុស្សជាតិចំនួនក្រោយផងបើមិនធ្វើអីទេក៏គង់តែស្លាប់ទៅវិញទៅទេតដែលទេចំណែកខាងលោកញូតុនវិញគាត់ថាគាត់មុខវិជ្ជាអគ្គិសនីគាត់រកឃើញប៉ុណ្ណេះដោយគាត់ដើរតាមមាត់សមុទ្ររើសបានសបកក្រុមមួយទេនៅមានសបកក្រុមច្រើនទៀតទុកឲ្យមនុស្សជំនាន់ក្រោយស្វែងរកប្រយោជន៍ដើម្បីមនុស្សផងចំណែកអ្នកផលិតទូរស័ព្ទ iPhone iPod iPad ផលិតកុំព្យូទ័រ MacBook គឺលោក Steve Jobs មុននឹងស្លាប់ទៅគាត់ថាខ្ញុំជាមនុស្សដែលគេទទួលស្គាល់ថាមានជ័យជំនះលើមុខចំនួនមានប្រាក់រាប់រយពាន់លានដុល្លារប៉ុន្តែឥឡូវនៅលើគ្រែរងចាំស្លាប់ទៅពី3ម៉ោងទៀតខ្ញុំស្លាប់ហើយដូច្នេះទ្រព្យសម្បត្តិរបស់ខ្ញុំទៅពី3ម៉ោងទៀតខ្ញុំលែងមានលែងមានន័យលែងមានប្រយោជន៍សម្រាប់ខ្ញុំហើយបើសិនជាខ្ញុំមិនយកទ្រព្យនេះទៅធ្វើចាត់ចែងជាប្រយោជន៍មនុស្សជាតិទេខ្ញុំនឹងស្លាប់ទៅចោលទាំងអស់ចឹងហើយសូមផ្ដាំអ្នកនៅក្រោយបើប្រឹងដើម្បីតែជីវិតរស់សុខសាន្តពេលរស់ហើយបានសបាយហើយកុំភ្លេចម៉ែកុំភ្លេចឪកុំភ្លេចបងប្អូនធ្វើល្អឲ្យបានច្រើនជាមួយក្រុមគ្រួសារនិងមនុស្សជាតិទៅខំទៅណាក៏កិច្ចមិនផុតពីស្លាប់ដែរទាំងអស់នេះគឺជាទ្រឹស្ដីអ្នកប្រាជ្ញដើម្បីស្វែងរកទីពឹងចុងក្រោយមានសេដ្ឋីពីរនាក់មួយនៅសិង្ហបុរីមួយនៅប្រទេសស្រីលង្កាទ្រព្យសម្បត្តិច្រើនណាស់ដល់ពេលចិត្តស្លាប់ទៅបានដឹងខ្លួនយកទ្រព្យសម្បត្តិនោះមកកសាងជាដងជាសាលារៀនស្ពានថ្នល់ឥឡូវគាត់ស្លាប់ទៅបាត់របស់គាត់នៅតែគេប្រើគេដាក់ឈ្មោះគាត់យ៉ាងព្រោងព្រាតចឹងណាញោមណានៅស្រុកខ្មែរសាលារៀនខ្លះ ដូចនៅបាត់ដបងអីមើលគេហៅសាលាសោហឺគេហៅសាលានេតយ៉ងគេហៅសាលាអីផ្សេងផ្សេងទៅគឺថាតអ្នកកហបតីអស់នោះគាត់កសាងមុននឹងស្លាប់ទៅកសាងសាលារៀនកសាងស្ពានថ្នល់ទាំងនេះហើយដែលជាបណ្ដាំរបស់អ្នកប្រាជ្ញធំធំថាបើយើងមិនធ្វើអីក៏ស្លាប់ដែរអញ្ចឹងហើយបានអាត្មាគ្រាន់តែលើករឿងពីខាងក្រៅមកដើម្បីបញ្ជាក់អំពីទីពឹងដែលព្រះពុទ្ធសម្ដែងសរុបឡើងវិញទីពឹងទី1គឺពឹងម៉ែឪទី2គឺពឹងចំណេះដឹងនិងការងារកម្លាំងរបស់យើងទី3គឺពឹងសិលទានជីវិតចុងក្រោយរបស់យើងមានតែសិលហើយអ្នកនៅខាងលងទ្រាអាត្មាទៅបុណ្យពីដើមចាស់ចាស់គាត់សោតតាំងពីជំនាន់កៅជាងចាស់ចាស់គាត់សោតថាបុគ្គលពួកខ្លះគេបបួលលះឲ្យទៅធ្វើបុណ្យថាជាប់ការងារកំពុងតែកុនឲ្យទៅធ្វើបុណ្យទៅមិនកើតទេដល់តែខ្លួនស្លាប់ទៅប្រពន្ធកូនចៅញាតិថៅនោះគេសែងយកទៅដុតកប់ចោលទៅទេមិនក៏មិនប្រកែប្រកែកថារវល់ទៀតទៅបុគ្គលបែបនេះហើយគ្មានតម្រេះចេះគិតឲ្យជ្រៅនឹកស្មានថាខ្លួនចេះទៅរស់នៅមិនអាចនឹងទៅនៅដល់ចាស់សក់ស្មាននេះខុសសោះអត់ស្ដាយសំណោះដែលខ្លួនកើតមកថាជាប់ការងារវង្វេងជ្រុលជ្រោកមិនគិតស្វែងរកទានសិលភាវនាត្រូវតែប្រឹងបញ្ញាប់ធ្វើបុណ្យឲ្យឆាប់ចាប់ពីពេលនេះឯងកុំទុកថ្ងៃក្រោយត្រូវគិតឲ្យវែងថាការស្លាប់នេះឯងមិនទៀងទេណាលុះខ្លួនស្លាប់ទៅធ្លាក់នរកជ្រៅរងទុកខ្លោចផ្សាមកកើតជាប្រែតរស់អត់អាហារតើទ្រព្យសម្បត្តិប្រពន្ធកូនឯណាមកជួយយើងបាន មានតែបុណ្យកុសលតែប៉ុណ្ណោះបាននៅក្នុងសត្រាពងសាវតាវត្តបណយលោកថាមានទ្រព្យតិចតួចមានកាលចោលលួចភ្លើងឆេះអស់ទៅកាលខ្លួននៅរស់របស់គង់នៅដល់តែខ្លួនស្លាប់ទៅអាសាសូនសោះសង្ឃឹមកូនចៅនៅខាងក្រោយបើគេធ្វើបុណ្យឲ្យគេឲ្យតាអាចារ្យអានឈ្មោះហ្នឹងក៏ទេលដាច់ជាយឆ្នាំងបាយទម្លុះក៏បិទបន្ទោះបញ្ចុះកំប៉ុងគ្រឿងមាសគ្រឿងពេជ្រគ្រឿងប្រាក់គ្រឿងស្ពាន់តុបថាសដែលខ្លួនបំរុងគេថាទ្រព្យគេគេមិនខ្ចីយកមកដាក់ប្រឡងទេគេទុកបំរុងចេញចាយចែកគ្នាគេទៅទិញអាប្រឡងប្រហោងក្នុងយកមកដាក់វិញអាត្មាបើកបានតញយសបកកេះឡើង3ត្រួតគ្នាញោមរៀបចានដាច់ឲ្យធំប៉ុណ្ណាណៃពីហែកទៅលើចិត្តដូចស្គរហើយដាក់សបកកេះទៅទេ3ក្នុងនឹងខ្សិតអាកែនស្បើកហើយអាពីលើបន្ទប់សបកចានស្រាក់មួយទៀតសល់ប្រមាណយកជ្រុញយកកបិតយកចានមកបិទឯងពាត់ជុំវិញមើលទៅកពុះត្រឹមកធំមកប្រឡងនេះដាក់ឡានអត់ចូលទេផុតតែពីរោងប៉ុនហែកខ្វោកញាត់តែមួយចានដែកសោះរៀបឡើងប៉ុណ្ណាណៃគាត់ដល់សបកកេះចឹងបានថាគ្រឿងមាសគ្រឿងពេជ្រគ្រឿងស្ពាន់តុកថាសរបស់យើងកូនគេមិនយកមកដាក់ប្រឡងទេគេមកទៅទិញអាប្រឡងប្រហោងក្នុងមកដាក់ហើយគេទុកចេញចែកចែកគ្នាហេតុដូច្នោះនៃរាល់រូបប្រុសស្រីគួរតែគិតអនិច្ចាស្លាប់ទៅជាខ្មោចអសោចវេទនាមិនមានអ្នកឯណាកំដរទៅផងឡើយមានតែសិលទានជាស្ពានចម្លងជាទូកជាក្តារជាវាយចែវឆ្លងរួចនាំរំលងវាលវត្តសង្សារមហាធំធេងវង្វេងកោះត្រោយនេះទៅបានចឹងហើយបានថាតន់ជីវិតរស់នៅខិតខំធ្វើឲ្យហើយចឹងបានញោមមានពាក្យថាថ្វាយខ្លួននឹងចូលកាន់សិលជាឧបាសកឧបាសិកាកុំឲ្យប្រហែសកាលកាលណាស្លាប់ទៅថ្ងៃណាមួយវាអត់ទៀងបើយើងបានថ្វាយខ្លួនឲ្យល្អណាស់និយាយរឿងរ៉ាវដើម្បីកំដរទឹកចិត្តញោមអ្នកដែលពិចារណារឿងនឹងឲ្យកាន់តែច្បាស់អំពីជីវិតនឹងថាយកអីទៅមិនបាននឹងនិយាយពីអនន្តសេដ្ឋីសាសនាផ្សាយចូលមកដល់ក្រុងសាវត្ថីអនន្តសេដ្ឋីឃើញគេទៅស្ដាប់ធម៌ឃើញគេធ្វើបុណ្យគាត់បញ្យល់កូនគាត់ថាណែកូនកុំធ្វើបុណ្យកុំធ្វើទានកុំរសាសិលអីទាំងអស់អញគ្មានជឿទេគ្មានអាណាមានបុណ្យមានសិលមានទានស្អីទេសំទ្របទុកចាយឲ្យតែសបាយទៅអានឹងបុណ្យណាមានអ្នកខ្លះក៏គាត់យល់អញ្ចឹងទល់សពថ្ងៃដែរគាត់ថាឋានសួគ៌វានៅទាំងមានលុយមានឡានមានផ្ទះធំអាហ្នឹងឯងឋានសួគ៌ណោះខ្លះគេថាសម្បត្តិមនុស្សក៏សាច់ក្លែមហើយស្រាសម្បត្តិទេវតាមានតែធូបហើយនឹងទៀនសម្បត្តិនិព្វានមានតែម៉ងឲ្យចិត្តដីទៅខ្វល់អីរកស៊ីឲ្យតែបានលុយកាក់អាហ្នឹងឯងឋានសួគ៌ស្រាប់តែគាត់បានលុយមកកណោធ្វើផ្ទះថ្មីហើយឥឡូវគាត់ស្លាប់លាន់ហើយសួរថាឲ្យចុះស្លាប់ដោយសារអីអានោះដោយសារអស់លុយហ៎ក្រែងថាឲ្យតែមានលុយកាក់មានលុយចាយបាយហូបអានឹងសុខស្រួលហើយឥឡូវមិនក៏មានលុយកាក់លុយចាយបាយហូបហើយមិនក៏នៅតែកើតទុកនៅតែស្លាប់ទៀតថានឹងមកពីវាអស់បុណ្យលុយកាក់មិនតាន់អស់ទេវាអស់បុណ្យមនុស្សយើងស្លាប់ទៅដោយសារអស់បុណ្យមនុស្សយើងស្លាប់ដោយសារអស់អាយុអស់បុណ្យនិងអាយុតំណាលគ្នានឹងមានកម្មពៀចូលមកកាត់ផ្ដាច់មិនមែនស្លាប់ដោយសារអស់លុយទេ មនុស្សកើតមកគ្មានយកលុយមកទេមនុស្សកើតមកអត់យកមាសមកទេប៉ុន្តែមនុស្សចេះរស់នៅលើដីនេះបានយើងមើលសត្វពេញព្រៃវាអត់មានយកលុយមកវាចេះរស់បានធម្មជាតិបង្កើតមកតម្រូវឲ្យរស់ប៉ុន្តែអាយុវែងនិងអាយុខ្លីដោយសារមានបុណ្យកើតមកដៃទទេដូចគ្នាណានាមានសមត្ថភាពចេះធ្វើប្រាសាទគេចាត់ចែងឲ្យទៅធ្វើប្រាសាទបានរាប់ពាន់ណានាចេះគ្រប់គ្រងធ្វើចម្បាំងគេចាត់ឲ្យទៅធ្វើមេតបមេទាហានមេចម្បាំងណានាកើតជាស្អីកម្មវាចាត់ចែងឲ្យទៅខាងនោះអញ្ចឹងកាលកើតមកដៃទទេដូចគ្នានឹងឯងក៏ប៉ុន្តែសមត្ថភាពនិងបុណ្យកុសលអ្នកចាត់ចែងមនុស្សទាំងអស់ចឹងបានអាត្មាបញ្ជាក់ថាសត្វទាំងអស់កើតមកគ្មានយកមាសមកវាចេះរស់មានអាយុវែងអាយុខ្លីមនុស្សយើងក៏ដូចគ្នាដែរដូច្នេះហើយការកើតជាមនុស្សនេះទោះបីកាលកើតមកអត់លុយបើមនុស្សទាំងអស់មិនចាយលុយក៏ក៏ដោយក៏មាននៅតែអាយុវែងអាយុខ្លីខុសគ្នាគេថាអ្នកស្លាប់ដោយសារអស់បុណ្យហ្នឹងលុយនៅមានចាយបាយនៅមានហូបសាច់ឈាមនៅមានឆ្អឹងនៅមានប៉ុន្តែមនុស្សនេះមិនអាចរស់តទៅមុខទៀតបានទេព្រោះបុណ្យដែលនាំឲ្យកើតជាមនុស្សអស់ត្រឹមប៉ុណ្ណឹងហើយយើងអត់បានបន្ថែមបុណ្យទៀតអញ្ចឹងបានមានពាក្យមួយថាធ្វើបុណ្យចម្រើនបច្ចុប្បន្នចម្រើនអាយុហ្នឹងគឺសពបុណ្យបញ្ចូលបន្ថែមកុំឲ្យឆាប់អស់បុណ្យណាណាញោមជាម្ដាយហ្នឹងញោមនារីហ្នឹងថ្ងៃហ្នឹងកូនចៅគេសពបុណ្យឲ្យចូលបានច្រើនណាអញ្ចឹងអាយុមុខទៅវែងជាង100ហ៎ញោមនឹងដល់បានរស់អាយុជាង100ឯងពួកគេបញ្ចូលបុណ្យថែមឲ្យទៀតហើយលែងខ្វះហើយដូចអាគុយអញ្ចឹងណាវាអស់ចិត្តអស់ភ្លើងកូនគេបញ្ចូលឲ្យពេញហ្មងដូចតែកេះហ្គាសអញ្ចឹងវាចិត្តអស់ហ្គាសគេបញ្ចូលឲ្យពេញហ្មងដូចកាបូបលុយញោមចិត្តអស់លុយកូនគេបញ្ចូលឲ្យពេញយ៉ាងណាមិញញោមប្រុងចាយបុណ្យអស់ឥឡូវកូនគេចាប់ដើមបញ្ចូលបុណ្យឲ្យទឹមជាងឲ្យកូនមិនបានបញ្ចូលបុណ្យឲ្យញោមទឹមហាជាងគេបញ្ចូលបុណ្យឲ្យតែប៉ុណ្ណេះដឹងតែបានអាយុជាង100ហើយគិតចុះគិតឡើងវាអភ័ព្វអីអាត្មាឯនេះទៅវិញមិនដែលមានកូនណាធ្វើបុណ្យចម្រើនបជនឲ្យគេម្ដងសោះសង្ស័យតែអាយុមិនបានវែងទេជាតិនេះញោមណាស់ហើយអាត្មាចេះតែបារម្ភដែរមើលទៅសង្ស័យតែជាតិនឹងអាយុមិនបាន200ឆ្នាំទេអាត្មាព្រោះមិនដែលមានកូនណាចម្រើនបជនឲ្យម្ដងមិនដែលមានកូនណាសពបុណ្យឲ្យដូចញោមបើណាស់ហើយបើមិនបាន200ឆ្នាំទេ180 190ក៏យកដែរញោមចេះតែទ្រាំយកទៅធ្វើម៉េចបើយើងអត់មានកូនណាចម្រើនបជនឲ្យដូចញោមអញ្ចឹងណាអញ្ចឹងហើយបានមនុស្សខ្លះអាយុវែងអាយុខ្លីខុសៗគ្នាកុំចំណែនអ្នកខ្លះធ្វើផ្ទះថ្មីហើយស្លាប់ទិញឡានថ្មីហើយស្លាប់ក៏មានដែរអ្នកខ្លះគ្មានផ្ទះគ្មានអីធាក់តែសក្លោរស់នៅទល់តែឥឡូវមិនងាយស្លាប់ក៏មានដែរអញ្ចឹងជីវិតនឹងកម្មវាចាត់ចែងមកវាជាអាចកំបាំងមួយដែលយើងបថុជនពិបាកដោះស្រាយណាតលអ្នកគិតក្នុងផ្លូវធម៌ឲ្យច្រើនបានយល់បានអនន្តសេដ្ឋីគ្មានគិតអីទេផ្ដាំកូនអញគ្មានជឿអីទាំងអស់កុំធ្វើបុណ្យកុំធ្វើសិលកុំធ្វើទានសុំតែទ្រពទុកទៅអានឹងសុខសប្បាយស្រាប់តែខ្លួនឈឺចិត្តស្លាប់មែនតែនទៅភ័យហ្មងអញមើលទៅលែងរស់ហ่ะទ្របអញច្រើនដែរជាសេដ្ឋីបើអញស្លាប់ទៅចោលទ្របស្ដាយណាស់បើអញ្ចឹងអញលួចកប់កំណប់ទុក5កន្លែងដាក់កំណប់5ពីងកប់ទុកតាមលបងអត់ឲ្យកូនដឹងទេញោមដល់ទៅពេលខ្លួនស្លាប់ទៅអត់មានបុណ្យអីអត់បានកើតទៅឋានសួគ៌ឋានអីមកកើតជាមនុស្សប៉ុន្តែមនុស្សហ្នឹងទៅចាប់ជាតិចំមកកន្លែងដែលអ្នកសុំទានហ្នឹងណាតកូលច័ន្ទឌៀលរស់ដោយសារសុំទានគេហ្នឹងជាង1000គ្រួសារនៅមុខក្រុងសាវត្ថីគ្រាន់តែគាត់ចូលទៅចាប់បដិសន្ធិក្នុងផ្ទៃក្រុមគេហ្នឹងគេចែកគេដើររើសអេតចាយដើរសុំទានគេលែងបានម្ល៉េះហើយគេក៏សន្មត់ថាក្រុមយើងប្រកាសជាមានមនុស្សកាកណីចូលក្នុងហ្នឹងហើយបើអញ្ចឹងររឲ្យឃើញជំរះចេញគេបែងចែកមកខាង500មកខាង500អា500ដកផុតទៅគេដើរសុំទានគេបានវិញអា500ដែលមានអនន្តសេដ្ឋីនៅក្នុងផ្ទៃនេះរកស៊ីអត់បានគេបែងចែកតិចម្ដងតិចម្ដងតលទៅរកឃើញនៅសល់ស្រីម្នាក់មានផ្ទៃពោះគេបដិញចេញទៅមកគេថានេះមកពីនាងស្រីនឹងបានចង្រៃគេដើរសុំអីលែងបានសោះគេរកស៊ីលែងបានដោយសារនាងនឹងចង្រៃគេបដិញចេញនាងនឹងចេញពីក្រុមមកដើររកស៊ីសុំទានរើសអេតចាយខ្លះអីខ្លះរើសសម្រាមខ្លះសុំសុំគ្រប់ខែប្រសូតបានអនន្តសេដ្ឋីមកញោមមកភ្នែកតិចច្រមុះមុខមាត់រៀបខុសកន្លែងទាំងអស់មនុស្សយើងទោះបីស្អាតល្អខុសគ្នាក៏រៀបភ្នែកចំប្លង់ដែរភ្នែកចំប្លង់ភ្នែកច្រមុះចំច្រមុះតិចចំតិចអនន្តសេដ្ឋីកម្មរៀបខុសកន្លែងទាំងអស់ភ្នែកខិតទៅឯណោះច្រមុះខិតមកឯនេះមាត់វាយទៅឯណោះដៃមកខាងវែងមកខាងខ្លីជើងមកខាងវែងមកខាងខ្លីដីគេស្មើដើរអាលាក់ ម្ដាយទោះបីកូនកវិចកវចយ៉ាងម៉េចគេនៅតែស្រឡាញ់កូនចិញ្ចឹមកូនរហូតកូនចេះកាន់បែងដើរសុំទានគេថ្ងៃមួយម៉ែបែបធ្ងន់មែនតែនហើយត្រុតត្រោមហើយសុំទានគេលែងបានធ្លាក់ខ្លួនឈឺមែនតែនណាដាក់អង្វែងម្ដុំលើដៃកូនដឹងថាវាសនាម៉ែមិនរស់ទេកូនម៉ែមុខទៅស្លាប់ហើយកូនឯងទៅទៅក្រែងរស់ណាកូនលើកអំបែងម្ដុំដាក់កូនឯងទៅសុំទានគេខ្លួនឯងទៅក្រែងរស់ ស្រាប់តែកូននឹងកាន់បែងម្ដុំធ្វើដំណើរទៅតែម្ដងញោមហើយដើរដើរទៅយប់ត្រង់ណាដេកត្រង់នឹងសុំថ្ងៃខ្លះបានម្ដុំថ្ងៃខ្លះអត់ឃ្លានខ្លាំងពេករលែងបានគេលាងចានជះចោលក្នុងជ្រាំជាប់គ្រាប់បាយនៅនោះទៅរើសគ្រាប់បាយក្នុងជ្រាំហូបហើយយើងបើទៅឃើញយើងពិចារណាអាណិតគាត់មួយផ្លែតគាត់មកពីណាបើអត់មានបាយហូបហើយឲ្យតែមានខោអាវស្លៀកអាខោអាវអត់ទៀត អត់ខោអាវហើយឲ្យតែមានកន្ទេលខ្នើយភួយមុងកន្ទេលខ្នើយភួយមុងអត់ទៀតអត់កន្ទេលខ្នើយភួយមុងហើយឲ្យតែមានផ្ទះធំទំនំខ្ពស់អត់ទាំងផ្ទះទៀតអើបើអត់ផ្ទះអត់ទៅឲ្យតែមានដីអាដីក៏អត់ទៀតហីហើយក៏អភ័ព្វម្លេះមកពីណាក៏កំសត់ម្លេះថាសេដ្ឋីស្មោះសេដ្ឋីជាតិមុនស្មោះប៉ុន្តែគាត់ដើរទៅញោមហើយដើរដើរគាត់អាចបានធ្វើបន់ទុកបានគាត់កើតមកអញ្ចឹងកើតមកក្រអញ្ចឹងញោមមើលក៏ដែរជាតិមុនជាសេដ្ឋីមែនប៉ុន្តែជាតិថ្មីអាចសុំទានគេអញ្ចឹង គាត់ដើរទៅដល់ផ្ទះគាត់ជាតិមុនគាត់នៅចាំជាតិអលឺអលឺដើរចូលក្នុងផ្ទះភ្លុចអ្នកបំរើគេមើលមិនឃើញចូលដល់ក្នុងនិយាយពីក្មេងចៅចៅកូនកូនគាត់នឹងមានប្រពន្ធឡើងធ្វើសេដ្ឋីបន្តទៅមានចៅតូចតូចអាចៅតូចតូចវាឃើញមនុស្សចម្លែកចូលផ្ទះវាភ័យវាយំស្រែកទៅហ្មងឪពុកស្ទុះមកដល់ថាឲ្យកូនយំស្អីហាក់អ្នកសុំទៀនណាហ៊ីមុខអាក្រក់ម្លេះឪអញផ្ដាំថាមិនឲ្យឲ្យទៀនមិនឲ្យធ្វើបុណ្យហើយអ្នកសុំទៀនមកពីណាអត់ឲ្យទេឯណាអ្នកបំរើអ្នកបំរើគេចេញមកវាយទៅហ្មងញោមផាំងភងផាំងភងជាកែងនៅជាគង់ផងកែងផងជាគង់ផងកែងផងឲ្យកូនក្មេងតូចហ្នឹងវាយទាត់វាយទាត់អូសគ្នាដួលចងាប់ចងល់ញោមមកចាប់ជើងអូសគ្រឺទៅដល់មុខផ្ទះគេកវែងហ្មងកវែងទៅសំណាងមិនចំថ្មព្រួកទៅក្នុងកំណរសម្រាមនៅដង្ហើមចង្រិតឥឡូវណានាវាយណានាឪខ្លួនឯងជាតិមុនណាសេដ្ឋីជាតិមុនណាឥឡូវមកដល់ទ្រព្យផ្ទះខ្លួនឯងកូនគេវាយអូសបោះចោលហើយញោមមើលឃើញដែរអវិជ្ជាបាត់បាំងអញ្ចឹងវាយឪខ្លួនឯងទ្រព្យសម្បត្តិខ្លួនឯងសោះមកសុំមួយម៉ាត់គេមិនអោយវាយអូសបោះចោលទៀតនឹងហើយកាលពីគាត់នៅរស់គាត់មិនបានធ្វើបន់ទុកឥឡូវឃើញទេគាត់ស្លាប់មកអត់មានយកអីមកទាំងអស់ទុកឲ្យគេដូចប្របាទណែដូចព្រះរដ្ឋបាលថៃសម្ដែងខាងដើមប្រពជាមួយស្ដេចករុបជារាជមិញអញ្ចឹងណាញោមណាឃើញទេបានលោកថាពេលនោះពពុទ្ធយាងមកបិណ្ឌបាតព្រះអង្គសួរអានន្ទអានន្ទមានឃើញកូនក្មេងទេនៅកំណរសម្រាមអានន្ទថាឃើញព្រះអង្គអានន្ទទៅហៅមូលសរីមកកូនគាត់នឹងឈ្មោះមូលសរីឡើងធ្វើសេដ្ឋីបន្តទៀតហ្នឹងមូលសរីគេចេញមកគេមិនដែលគោរពព្រះអីទេគេឃើញព្រះគេនៅពើធ្វើមិនដឹងអញ្ចឹងទៅបានព្រះអង្គថាមូលសរីណែឯងស្គាល់កុមារនេះទេអត់ទេអត់ស្គាល់ទេមូលសរីកុមារនេះគឺអនន្តសេដ្ឋីឪពុកណែឯងហេអត់ទេឪខ្ញុំមិនមែនមកកើតថោកទាបចឹងទេឪខ្ញុំជឿសាសនាព្រះព្រះមកទទួលឪខ្ញុំទៅឋានសួគ៌ហើយឪខ្ញុំជឿសាសនាព្រំព្រំមកទទួលឪខ្ញុំទៅឋានលើហើយឪខ្ញុំមិនមែនមកកើតថោកទាបអញ្ចឹងទេព្រះអង្គថាមូលសរីនេះគឺជាអនន្តសេដ្ឋីឪពុកណែឯងហើយណែឯងប្រហែលជាមិនដឹងទេអនន្តសេដ្ឋីកប់កំណប់ទុក5កន្លែងនោះឯនោះលឺតែកំណប់លែងហ៊ានប្រកែកឃើញលឺវាមែនណែឯងបើចង់ដឹងណែឯងយកកុមារនេះទៅងូតទឹកឲ្យស្អាតបញ្ចុកបាយឲ្យឆ្អែតណែឯងនឹងដឹងភ្លាមលើកក្មេងនោះពីកំណរសម្រាមទៅជ្រលក់ទឹកលាងដោះស្អាតភ្លឹងក្មេងនឹងវាត្រូវបាយឆ្អែតស្អាតខ្លួនហើយអង្គុយចុះអង្គុយឡើងមានសតិស្មារតីឡើងវិញញោមដើរហ្មងដើរដើរចង្អុលកលៀតលបងគេកោះបានមកពីងដើរទៅមុខទៀតចង្អុលកន្លែងនេះមួយទៀតគេកោះបានមកពីងទៀតដើរទៅមុខទៀតកោះកន្លែងនោះមួយទៀតបានមកពីងទៀតគិតទៅកំណប់គាត់5ពីងកោះបានវិញទាំងអស់មហាជនក្នុងក្រុងសាវត្ថីក្នុងសម័យកាលនោះផ្អើលមករាប់រយពាន់ម៉ឺននាក់ហ្មងហេតុអីបានគេមកច្រើនម្លេះសាសនាព្រះអង្គផ្សាយក្រោយទេមកដល់សាវត្ថីនោះផ្សាយពីរាជក្រឹសមកមុនទេគេកំពុងតែជឿសាសនាព្រំសាសនាព្រាហ្មណ៍ទេហេតុអីបានគេបាក់មកជឿសាសនាព្រះអង្គព្រឹបព្រឹបក្នុងកាលនោះមកពីមានរឿងហ្នឹង មនុស្សផ្អើលមកមើលថាអូពិតណាស់លោកអើយមនុស្សយើងស្លាប់ទៅកើតវិញមែនណោះហ៊ីកើតវិញយ៉ាងម៉េចកើតលោកសេដ្ឋីកើតវិញហើយហើយមិនបានដឹងថាលោកសេដ្ឋីកើតគាត់កោះកំណប់គាត់គាត់ចំណាំកំណប់គាត់ឥឡូវកោះបានកំណប់គាត់ទាំង5កន្លែងវិញណាហ៊ីពិតជាលោកសេដ្ឋីមែនព្រោះគាត់ចំណាំកំណប់គាត់មនុស្សផ្អើលមកមើលអញចង់ដឹងការពិតអញទៅមើលសិនកុំមកតតគ្នាមកឃើញមែនឡើងរាប់ពាន់រាប់ម៉ឺនអ្នកមកមនុស្សបានមនុស្សមកជុំគ្នាព្រះអង្គសម្ដែងធម៌ឲ្យស្ដាប់ បតតាមមត្ថិធនមត្ថិអិតិពាលោវិហញ្ញតិអត្តាហិអត្តណោណដ្ឋិកតោបតាកតោធនន្តិជនពីលហួងហែងកន្ទុកកន្ទិញទ្របអញមានរបស់អញមានកូនអញមានប៉ុន្តែទីបំផុតខ្លួនយើងមួយនឹងថែរក្សាមិនគង់ផងចុះទម្រាំទ្រព្យសម្បត្តិក្រៅខ្លួនតាំងពីមាសពេជ្រកែវកងប្រពន្ធកូននោះយើងរែកទៅរួចយើងថែទៅរួចបានឬអត់អត់បានទេបើអញ្ចឹងភ្ញាក់ខ្លួនឡើងវ័យចាស់ជរាហើយអត់មានទ្រព្យសម្បត្តិណានៅជួយយើងបានរហូតទេមានតែបុណ្យមានតែសិលមានតែទានទេទើបទៅជាមួយយើងបាននាំឲ្យយើងកើតជាមនុស្សទេវតាបើយើងជាសេដ្ឋីជាតិនេះបុណ្យកុសលយើងធ្វើទៅយើងនឹងបានជាសេដ្ឋីកើតមកចាយទ្រព្យនឹងទៀតបើយើងមិនធ្វើទេនឹងស្លាប់ចោលដោយអនន្តសេដ្ឋីអីចឹងម្ល៉េះហើយអ្នកស្ដាប់ធម៌គឺសម្រេចសោតាសកតិអនាគាអ្នកខ្លះថ្វាយអង្គមថ្វាយខ្លួនព្រះអង្គហើយសូមថ្វាយខ្លួនជាឧបាសកឧបាសិកាដោយញោមថ្វាយខ្លួនអញ្ចឹងជ្រះថ្លាថ្វាយខ្លួនហ្មងព្រះអង្គហើយខ្ញុំសូមថ្វាយខ្លួនជាឧបាសកខ្លះសូមថ្វាយខ្លួនជាឧបាសិកាអនន្តសេដ្ឋីពីរអ្នកឪពុកកូនអង្គុយធ្វើតែមុខលេងឡងលេងឡងណាលោកទេហ៎អត់ទេហើយទេទៅគ្មានព្រោះផងស្ដាប់គ្មានយល់ផងគ្មានចូលទេស្ដាប់អត់យល់អត់ព្រោះផងអឺអត់ព្រោះផងគេស្ដាប់យកយល់គេដឹងធម៌ឡន់ឯងអត់ព្រោះផងកើតតនព្រះដល់លពីជាតិអត់ចេះស្ដាប់សោះស្ដាប់ផ្ទាល់ពីព្រះនៅតែស្ដាប់មិនយល់មកពីអីគេថានឹងហើយពធមិនស្ដាប់ច្បាប់មិនអានចេះចាំនឹងមានមកពីណាលោកអង្គណាទេសនាក៏មិនដែលស្ដាប់អត់ដែលសំនិស័យនៃការស្ដាប់ធម៌សូមបីកើតតនព្រះក៏នៅតែមិនចេះស្ដាប់ធម៌ដែរណាញោមណាបានលើកឡើងពីអនន្តសេដ្ឋីនឹងកំដរទឹកចិត្តញោមថាដោយសារមានរឿងអញ្ចឹងបានយើងថ្វាយខ្លួនសមាទានសិលចាត់ទុកថាស្វែងរកទីពឹងសម្រាប់ខ្លួននិយាយអញ្ចឹងណាញោមមើលណាអ្នកខ្លះគាត់មានទុក្ខគាត់ចង់ស្លាប់ដល់ទៅពេលគាត់សបាយគាត់ភ្លេចគិតសិលគិតទានដល់សបាយសបាយជ្រុលអត់គិតលៃពេលធ្វើបុណ្យទានទេដល់តែមានទុក្ខទៅរស់លោកក៏ជួយហើយដល់កើតទុកខ្លាំងមែនទែនរកវិធីដោះស្រាយអ្នកខ្លះទៅចងកសម្លាប់ខ្លួនទៅលូតទឹកទៅលេបថ្នាំសម្លាប់ខ្លួនអត់ចេះរកវិធីដោះស្រាយទេអាត្មាបុលនិយាយលេងអ្នកប្រងសម្លាប់ខ្លួនថាអាត្មាឲ្យទៅមន្ទីរពេទ្យឲ្យគេបូមឈាមឲ្យអស់ឲ្យគេកាយយកកលៀនឲ្យគេយកភ្នែកគេយកអីអស់ទៅចាំស្លាប់បានប្រយោជន៍ដល់អ្នកនៅរស់ក្រោយគេយកទៅប្រើការផងកុំទៅលូតទឹកវាខាតដល់ថាអញ្ចឹងគាត់រៀនទៅទីពេទ្យដែរចង់បបួលណាប្រងសម្លាប់ខ្លួនទៅទីពេទ្យទាំងអស់ទៅបរិច្ចាគឈាមបរិច្ចាគកលៀនញោមបរិច្ចាគកែវភ្នែកអញ្ចឹងបានមានតាម្នាក់ពីសម័យព្រះជពាក់លុយគេឡើងវាន់កជពាក់លុយគេច្រើនតិចគាត់នឹកថាអញតាំងពីថ្ងៃនេះទៅបើអញប្រឹងរលុយកាក់ហើយអញយកទៅសងគេតម្រាំសងរួចអញងាប់ល្មមបើអញ្ចឹងចាប់ពីថ្ងៃនេះទៅអញគ្រាន់តែសងលុយគេនឹងស្លាប់បដ ாய் បើអញ្ចឹងអញលែងចង់រស់អញចង់ស្លាប់បែបបនហ្មងលោកអើយមកយកជីវិតខ្ញុំទៅអឺបកាលើយបកាលយកជីវិតខ្ញុំទៅបកាលើយមកយកជីវិតខ្ញុំទៅបកាលហ្នឹងគឺយមរាជយមផបាលយមផបាលចេញមកផ្លែតហើយមានកាយហើយខ្ញុំខ្ញុំលែងចង់រស់ហើយតែមិនបានមិនចង់រស់ជាពាក់លុយច្រើនពេកជាពាក់លុយគេច្រើនពេករស់នៅក៏សងលុយគេមិនគ្រប់ដែរខ្ញុំចង់ស្លាប់យមបាលថាមិនបាច់ចាំចង់ទេដល់ថ្ងៃគង់ឲ្យស្លាប់ទេឥឡូវតន់គេឲ្យរស់រស់នៅសិននៅខំធ្វើសិលធ្វើទាននៅមានប្រយោជន៍ទៅដល់ថ្ងៃមិនបាច់ចាំបននេះគង់ឲ្យស្លាប់ឥឡូវជីវិតណែឯងវាមិនតន់ដល់ត្រូវស្លាប់ខំរកស៊ីសងគេសិនណាហើយថាមិនដឹងរកស៊ីអីផងសងកុំអស់ឥឡូវយកស្អីមកកត់ទៅខ្ញុំប្រាប់ឆ្នាំយមបាលនោះចិត្តល្អចេះប្រាប់ឆ្នាំអាដើមនេះធ្វើថ្នាំកាពះអាដើមនេះធ្វើថ្នាំថ្លើមអាដើមនេះឬដូងបាតអាដើមនេះស្អីទៅចឹងទៅហើយកត់ទៅធ្វើថ្នាំលក់ទៅបរោះនោះគាត់ពីយមបាលបានមកជិះធ្វើថ្នាំលក់លក់លក់ដាច់មែនថ្នាំគាត់ប្រកែញោមស្រាប់តែបានលុយច្រើនឡើងច្រើនឡើងសងគេរួចអស់អាលីងសំសំលុយឡើងកើតជាមហាសេដ្ឋីមានដាច់គេមកស្រុកនោះមកកើតជាអ្នកមានដាច់គេប៉ុន្តែដល់ពេលគាត់មានបានហឺហាជាងគេមកស្រុកគាត់លែងចង់ងាប់លែងចង់ស្លាប់ដល់ទៅពេលគិតទៅពីសបាយនឹងទ្រព្យសម្បត្តិលបែងលបាំសពបែបយ៉ាងនៅសល់7ថ្ងៃទៀតដល់ថ្ងៃស្លាប់យមបបាលមករំលឹកម្ដងទៀតមកដល់បង្ហាញខ្លួនពើប ម៉េចកាលមុនចង់ស្លាប់ខ្ញុំប្រាប់ថាមិនតាន់ដល់ពេលស្លាប់ទេឲ្យខំនៅរស់ស៊ីធ្វើបុណ្យធ្វើទានសិនទៅឥឡូវនេះតាំងពីខ្ញុំប្រាប់មកណែឯងអត់ដែលបានធ្វើបុណ្យធ្វើសិលធ្វើទានអីសោះ7ថ្ងៃទៀតស្លាប់មែនតើហើយណាណែឯងដល់ថ្ងៃ7ថ្ងៃទៀតត្រូវស្លាប់ហើយខ្ញុំនឹងមកយកហើយបើណែឯងចង់បានចាយទ្រព្យនឹងតទៀតខំធ្វើបុណ្យពីថ្ងៃហ្នឹងទៅដល់ណែឯងស្លាប់ទៅនឹងកើតមកបានចាយទ្រព្យនេះទៀតអញ្ចឹង7ថ្ងៃទៀតខ្ញុំមកយកហើយខំធ្វើបុណ្យណាបាត់សមោលទៅវិញប៉ាប់អ្នកមានហ្នឹងគាត់គិតតែហ្មងអញទ្រព្យសម្បត្តិច្រើនណាស់អញវាមិនគួរស្លាប់7ថ្ងៃទៀតទេទ្រព្យអញនៅច្រើនអញវានៅកម្លាំងខ្លាំងដែរអញចង់រស់តទៀតបើយមបាលមកយកទៅហ្នឹងអញទៅនៅស្រុកអីនោះយមបាលអត់ដឹងទេត្រយមកខាងហ៎យប់ឡើងបបួលប្រពន្ធជូនមាសពេជ្រដាក់សពៅបបួលកូនឡើងលើសពៅបទៅនៅត្រយមកខាងបើយមបាលមកយកឯនេះអត់ឃើញអញតែអញ្ចឹងទៅឡើងលើសពៅទៅមែនញោម7យប់7ថ្ងៃប៉ះខ្យល់ព្យុះបក់ក្នុងក្នុងសមុទ្រនោះលិចផ្លឹបទៅទាំងទ្របទាំងមនុស្សទៅសូនបដោយញោមមើលឃើញដែរដល់ពេលកិច្ចអត់ផុតហើយដល់តែសូនប៉ុណ្ណឹងទៅបានទៅឯណាអត់បានមកមនុស្សគេទេបានស្ដាយក្រោយណាស់កើតជាមនុស្សហើយបានកើតជាមនុស្សហើយមានពេលមានឱកាសមិនក៏មិនរកសិលរកទានពូជឲ្យកើតជាមនុស្សទៀតបែរទៅជាផ្លិចសិលផ្លិចទានឥឡូវអត់បានកើតជាមនុស្សទេទៅនរកប្រែតទៅទេទៅណាញោមណាអញ្ចឹងបានថាសោកស្ដាយឥឡូវនេះបានជាញោមមានទធាជ្រះថ្លាថ្វាយខ្លួនក្នុងពុទ្ធសាសនានិយាយពីម្ដាយថ្វាយខ្លួនជ្រះថ្លាធ្វើបុណ្យហើយឥឡូវនិយាយពីកូនវិញម្ដងគេថាសងគុណហើយនឹងតបគុណកូនដែលមានធម៌កតញ្ញូកតាំងឧបការៈជានាតិតិអ្នកដឹងគុណដឹងសេចក្តីល្អរបស់ម៉ែឪអាហ្នឹងគេហៅថាកតញ្ញូហើយកតវេទីការធ្វើតបដឹងហើយធ្វើតបគេថាកូនសងគុណម៉ែឪមួយតបគុណមួយជូនបាយជូនទឹកជូននំចំណីត្រីសាច់សពុតសៅអាវស្បៃបច្ច័យលុយកាក់ប្រាក់កាសគក់ច្បាច់អស់អញរំកិញចិត្តប៉ុណ្ណេះគេថាសងគុណនេះមិនតាន់សងគុណទេបានត្រឹមតែតបគុណតែប៉ុណ្ណោះអាម៉េចបានមិនតាន់សងគាត់ឆ្ងាញ់មាត់តែប្រមាណពេលហ្នឹងស្រួលស្រួលគាត់ស្លាប់ទៅនរកទៅប្រែតក៏មានដែរដោយសារអីអង្កាលពីរស៊ីចិញ្ចឹមកូនមានកេងកັບលឹបខងវាយបដកគូតកំប៉ុងបតោងបលើសភ្នែកជីងភូតគេកុហកគេបំបត្តិគេមកកាក់មកចាប់មកសេនហ៊ានលក់ដូរបង្រត់បង្រាស់សត្វធាតទាំងរស់ដុតភ្លើងឆេះព្រៃកាប់ដីដាច់សត្វបំបត្តិជីវិតសត្វដទៃយកលុយមកចិញ្ចឹមកូនជួនកាលគេកំពុងដាក់ទំនាយគាត់ដាក់បដាសាគាត់គាត់កំពុងតែមានបាបបានឆ្ងាញ់នៅប្រមាណម៉ាត់ស្លាប់ទៅអាបាបនៅវាមកតោងកទៅនរកក៏មានដែរហើយចុះសងគុណអាម៉េចវិញពពុទ្ធសំដែងថាយោចខោភិក្ខវេមេតាបេតរោអសិទ្ធិសទ្ធាសម្បទាយសមាតបេតិនិវាសេតិបតដ្ឋាបេតិមនាលភិក្ខុទាំងឡាយម៉ែឪណាពុំតាន់មានសទ្ធាញ៉ាំងក៏ได้មានសទ្ធាទៅពុំតាន់មានចកៈញ៉ាំងក៏ได้មានចកៈពុំតាន់មានសីលៈញ៉ាំងក៏ได้មានសីលៈពុំតាន់មានបញ្ញាញ៉ាំងក៏ได้មានបញ្ញាទៅតនេះបានគេហៅសងគុណកូនណាញ៉ាំងឪពុកម្ដាយឲ្យមានសទ្ធាមានសិលមានចកៈមានបញ្ញាបានគេហៅថាសងគុណមិនបានហៅសងព្រោះញ៉ាំងគាត់ឲ្យមានសទ្ធាគាត់ចេះធ្វើបុណ្យចេះចកៈមានសិលគឺគាត់បានកើតជាមនុស្សទេវតាបានហូបរាល់រាល់ជាតិទៅតែម្ដងរួចកំណើតពីនរកប្រែតមិនមែនហូបតែពី3ពេលទេគឺបានហូបរាល់រាល់ជាតិទៅតែម្ដងរួចពីនរកប្រែតបានគេហៅថាសងគុណអញ្ចឹងហើយបានប្រពុតទៅលោកទៅសងគុណឪពុកម្ដាយពមេដាបបីដាលោកមិនមែនយកមាសទៅសងទេហើយក៏មិនមែនយកលុយទៅសងដែរព្រះអង្គទៅសំដែងធម៌ឲ្យពមេដាបបីដាយល់ធម៌វិញរួចចាក់ទុកអញ្ចឹងណាញោមណាបាទថាតម្លៃនៃការសងគុណនៅលើរឿងហ្នឹងចុះយើងធ្វើនេះសងគុណឬក៏តបគុណទាំងពីរសងគុណក៏ធ្វើតបគុណក៏ធ្វើឥឡូវតបយើងធ្វើហើយថាតោនេសង្បរិសាមិពីដើមម៉ែឪចិញ្ចឹមយើងឥឡូវយើងក៏ចិញ្ចឹមគាត់កិច្ចចាំងនេសង្ករិសាមិទទួលភារកិច្ចជំនួសគាត់ទុកឲ្យគាត់ទៅវត្តក៏លវាងសង្កតបេសាមិពូជម៉ែឪធ្លាប់ជឿអញ្ចឹងឥឡូវកូនចៅជឿតាមទាយាចាំងបដិបជាមិប្រតិបត្តិថែរក្សាទំនៀមទម្លាប់និងគេតំណែលអនុស្សាវរីយ៍ម៉ែឪចែកឲ្យកុំឲ្យបាត់បង់មេត្តាបិតាដែលស្លាប់ទៅតក្កណាំងអនុប្រទេសសាមិកូនចៅបានធ្វើហើយនេះជាកូនល្អកាន់តាមទូនីតិខ្លួនមួយហើយហើយចុះតបគុណនោះអាម៉េចជូនបាយជូនទឹកនំចំណីគេហៅតបគុណចុះសងគុណនោះអាម៉េចថ្ងៃនេះអញ្ជើញគាត់មកចូលស្ដាប់លោកទេសនាអញ្ជើញអាចារ្យមកបញ្យលធម៌អាឲ្យគាត់មានសទ្ធាឲ្យគាត់មានសិលញោមមើលឃើញដែរបានទទួលត្រៃសរណគមឲ្យគាត់មានសិលឲ្យគាត់ស្ដាប់លោកទេសនាឲ្យគាត់មានបញ្ញានិងមានសទ្ធាចុះឲ្យគាត់ចាក់កៈត្រង់តាណាទិញរបស់របរយកមកតាំងពីសពុតងូតសាដកស្បងស្បៃត្រៃជាពោឲ្យយកមកជូនគាត់ជូនលុយកាក់គាត់ឲ្យគាត់បានរបស់ច្រើនគាត់យកទៅធ្វើបុណ្យគឺញ៉ាំងគាត់ឲ្យចេះចាក់កៈតែនឹងហើយដែលគេហៅសងគុណបានគេថាធ្វើបច្ច័យ4ណាញោម អ្វីហៅថាបច្ច័យ4ញោមជួយឆ្លើយអាត្មាម្ដងហត់ណាស់48នាទីហើយញោមអើយហត់ណាស់ឥឡូវជួយឆ្លើយអាត្មាបន្តិចដូចម្ដេចដែលហៅថាបច្ច័យ4តើបច្ច័យ4ហ្នឹងស្អីគេអ្នកខ្លះថាបច្ច័យ4ហ្នឹងលោក4អង្គអ្នកខ្លះថាបច្ច័យ4ហ្នឹងលោក4វត្តអ្នកខ្លះថាបច្ច័យ4ហ្នឹងសាដក4កញ្ចប់អ្នកខ្លះថាបច្ច័យ4ហ្នឹងអាគ្រឿងប្រឡងក្នុង4អានោះឲ្យបច្ច័យ4អ្នកខ្លះថាមែននេះបច្ច័យ4ក្នុងមួយកញ្ចប់ហ្នឹងមានវែក4ស្លាបព្រា4ចាន4ឆ្នាំង4ប៉ាន់4ថាមិនថាទៅស្រាញ់ទៅរាប់ទៅអាត្មាមិនដឹងទេបដិជណាំងអេថាតិជាបច្ចយោគ្រឿងអាស្រ័យតាំងពីកើតមកសម្រាប់ឲ្យជីវិតយើងរស់ទល់សពថ្ងៃគេហៅថាបច្ច័យ4គេហៅថាបច្ច័យគ្រឿងសម្រាប់ទ្រទ្រង់ជីវិតយើងតាំងពីកើតមកទល់ថ្ងៃនេះរស់ដោយសារបច្ច័យបច្ច័យនឹងមាន4មានន័យថារបស់4មុខនឹងជួយយើងតាំងពីកើតមកដល់ថ្ងៃហ្នឹងបានយើងរស់ទល់ថ្ងៃហ្នឹងដោយសាររបស់4មុខហ្នឹងគេហៅបច្ច័យ4ឥឡូវចាំឆ្លើយបើឆ្លើយត្រូវជូនពិន្ទុ1លានអ្នកណាបានពិន្ទុច្រើនជាងគេឆាប់ដល់ពិន្ទុគេឲ្យវីសាទៅឋានសួគ៌ឥឡូវអាត្មាសួរញោមតាំងពីកើតមកទល់ប្រប៉ុណ្ណេះស្លៀកពាក់សពុតខោអាវម៉ែអស់ប្រមាណកាផ្លេម្នាក់តាំងអាធ្វើឲ្យលហៃតាំងអាធ្វើឲ្យឆ្អេះសុំឆ្លើយម៉ានញោមរាប់មិនអស់ដូចអាត្មាដែរអាត្មាដឹងអស់ប្រមាណដែររាប់មិនអស់ដែរចុះបើយើងជាពាក់លុយគេ10000ត្រូវសងប្រមាណសង10000ចុះបើជាពាក់គេ20000សងប្រមាណសង20000ចុះបើជាពាក់គេរាប់មិនអស់ត្រូវសងប្រមាណសងរាប់មិនអស់ចុះបើជាពាក់គេរាប់មិនបានសងប្រមាណអ่ะសងរាប់មិនបានដូច្នេះយើងជាពាក់សពុតខោអាវម៉ែដល់ថ្នាក់រាប់មិនអស់អញ្ចឹងក្នុងបាលីក្នុងធម៌ត្រង់ហ្នឹងគេហៅថាជាពាក់ជ័យវរៈបច្ច័យម៉ែមួយហើយដល់ថ្នាក់សងមិនអស់ហើយបើដឹងថា10កាផ្លេ20កាផ្លេទិញសងឲ្យរួចគ្នាបើឥឡូវវាមិនដឹងចំនួនផងសងមិនអស់ទេជាពាក់មួយឥឡូវទី2បើញោមឆ្លើយត្រូវជូនបន្ទុក2លានតាំងពីកើតមកទល់ប្រប៉ុណ្ណេះហូបបាយម៉ែអស់ប្រមាណចានម្នាក់បើគិតជាងអង្គអស់ប្រមាណកំប៉ុងម្នាក់សូមជួយឆ្លើយ10កំប៉ុងហ៎20ហ៎រាប់មិនអស់ទៀតហ៎ដូចអីអាត្មាដូចបេះបិទតែហ្មងអាត្មាក៏រាប់មិនអស់ដែរមិនដឹងអស់បាយប្រមាណកំប៉ុងទេបើដូច្នេះហើយមានន័យថាយើងជាពាក់បាយម៉ែដល់ថ្នាក់រាប់មិនអស់បើអញ្ចឹងក្នុងបាលីក្នុងធម៌គេហៅថាជាពាក់បណ្ឌបាតបច្ច័យម៉ែមួយទៀតហើយអាគ្រឿងហូបហ្នឹងគេហៅបណ្ឌបាតឥឡូវមួយទៀតញោមនិយាយឲ្យត្រង់តាំងពីកើតមកទល់ប៉ុណ្ណេះដេកកាទៀលខ្នើយភួយមុងម៉ែតាំងអាធ្វើឲ្យលហែកតាំងអាធ្វើឲ្យឆ្អេះឆ្អាបអស់ប្រមាណកាផ្លេម្នាក់សូមជួយឆ្លើយរាប់មិនអស់ទៀតហើយបន្ទុក3លានញោមនៅតែឆ្លើយមិនត្រូវអាត្មាក៏មិនដឹងដែរអាត្មារឹកធំជាងញោមទៀតណោះកាទៀលគេថ្មីជ្រើងតំបានពីកំពង់អាស័យមកឈឺបត់ដៃបត់ជើងល្មមល្មមគ្មានប្រាប់ពីណាទេបាញ់ដាក់កាទៀលនឹងល្មងហ្នឹងព្រឹកឡើងគេយកទៅលាង5ថ្ងៃព្រាតអាត្មារឹកធំណាញោមគេពគេបីលេងស្រួលទេខោអាវគេថ្មីសោះយ៉ាងកេញជ្រុចទឹកដាក់គេផ្លែតបើអញ្ចឹងយើងធ្វើឲ្យឆ្អេះឆ្អាបតាំងតែពីកទេលខ្នើយភួយមុងព្រែព្រំជាមចំរនាំងវាំងននម៉ែឪតាំងពីកើតមកដល់ប៉ុណ្ណេះមិនដឹងអស់ប្រមាណទេតនេះគេហៅថាជាពាក់សេនាសនៈបច្ច័យម៉ែមួយទៀតហើយហោះឥឡូវមួយទៀតប្រហែលជាឆ្លើយត្រូវជូនបន្ទុក4លានតាំងពីកើតមកទល់ប៉ុណ្ណេះញោមមកទឹកកកម៉ែអស់ប្រមាណកែវការ៉េមកៃម៉ែអស់ប្រមាណដុំហើយលាបថ្នាំម៉ែអស់ប្រមាណគ្រាប់ចុះបលូជាចាក់វិញប្រមាណមួយជ្រុលសូមជួយឆ្លើយរាប់មិនអស់ទៀតហើយអូយអីក៏ដូចអាត្មាយដូចយ៉ាងនេះបើរាប់មិនអស់ទេយើងគិតមើលយើងគ្រាន់តែឈឺកោះខ្យល់មិនដឹងប្រមាណដងលាបថ្នាំមិនដឹងប្រមាណដងផងបើអញ្ចឹងយើងជាពាក់គ្រឿងថ្នាំម៉ែឪនេះដល់ថ្នាក់រាប់មិនអស់គាត់ឃ្លានការ៉េមកៃឃ្លាននំលុយគាត់100រៀលគាត់បត់ញាត់ក្នុងជាយកម៉ាជាយអាវស្រោមខ្នើយក្រមកទៀលអត់ហ៊ានចាយទេក៏ប៉ុន្តែបើកូនលឺមឹកមឹកមឹកមកយំទាការ៉េមកៃទៅហូតមកអង្គុយពុតពលាមកសន្ធុះឲ្យលុយត្រង់វិញយកទៅទិញការ៉េមកតលបានឲ្យកូនម្ល៉េះហើយដើមបីកូនរស់ម៉ែឪសុកចិត្តផ្ដាច់ពីមាត់ព្រាត់ ពីកពិតមែនអីអត់ញោមសពថ្ងៃណាពីដើមមិនសូវសបោពេទ្យទេម៉ែឪពិបាកណាកូនឈឺយប់ប្រលប់ទៅហៅពេទ្យហៅម៉ងវគឺទាំងយប់ងឹតពពីងពពើមកលឹមពពេចប្របាច់ផ្លូវសិតតផុកសិតលបាប់ទៅដាស់ម៉ងវពេទ្យគេនឹងឆ្កែព្រុសផ្អើលពេញភូមិកវីក៏ដូចអស់មួយទៅឲ្យតែកូនខ្ញុំជាមកខ្ញុំសុខចិត្តលក់គោលក់កបីលក់ដីក៏សុខចិត្តដែរណែតស៊ូអានោះថាជំនាន់នោះវាមិនសូវសបោពេទ្យម៉ែឪពិបាកយ៉ាងនោះឥឡូវនេះដែលវាសបោពេទ្យខ្លាំងមែនទែនព្រលឹមឡើងស្ទះពេញកន្ធបុផាហ្មងហ៊ានតអ្នកទៅម៉ោង7ម៉ោង8គ្មានជួចូលទេញោមស្ទះសិតតណាគេសិតតម៉ែហែងកូនញោមដែលទៅឃើញអីអត់អញ្ចឹងតម្រាំកូនរស់ប៉ុណ្ណេះមិនដឹងកន្ធបុផាប្រមាណជើងឯអ្នកសម័យថ្មីណាញោមណាអញ្ចឹងហើយជាពាក់ឆ្នាំម៉ែរាប់មិនអស់តនេះគេហៅថាជាពាក់គិលានភេសជ្ជៈបច្ច័យម៉ែឥឡូវយើងសាកលបងរាប់សារឡើងវិញគ្រឿងស្លៀកពាក់គេហៅថាចៃវរៈបច្ច័យមួយគ្រឿងហូបចុកគេហៅថាបណ្ឌបាតបច្ច័យមួយគ្រឿងដេកគ្រឿងនៅគេហៅថាសេនាសនៈបច្ច័យមួយគ្រឿងណែថ្នាំពេទ្យគេហៅថាគិលានភេសជ្ជៈបច្ច័យមួយសរុបទៅយើងឃើញមាន4ដែលយើងជាពាក់ម៉ែឪតើអា4ហ្នឹងគេហៅអីគេអា4ហ្នឹងហើយដែលគេហៅថាបច្ច័យ4ណមិនបច្ច័យ4លោក4អង្គទេហើយក៏មិនមែនបច្ច័យ4លោក4វត្តដែរហើយក៏មិនមែន4កញ្ចប់ដែរបច្ច័យ4គឺរបស់ដែលយើងប្រើម៉ែឪប្រើរបស់ម៉ែឪយើងតាំងពីកើតមកទល់ប៉ុណ្ណឹងអា4មុខមិញហ្នឹងឯងអញ្ចឹងបច្ច័យ4អា4មុខមិញហ្នឹងណាញោមណាកុំច្រឡំថាអូបច្ច័យ4លោក4អង្គ4វត្តមកពីអត់ទាន់យល់ដល់យល់ធម៌អូអញ្ចឹងសោះហើយចុះមិនបានគេធ្វើបច្ច័យ4ជូនម៉ែឪអើតាំងពីកើតមករស់ដោយសារម៉ែដោយសារឪរស់បានប៉ុណ្ណឹងដោយសាររបស់ទាំង4ហ្នឹងតាចុះរបស់ទាំង4ហ្នឹងរបស់នរណារបស់ម៉ែឪអញ្ចឹងយើងជាពាក់ណាណាជាពាក់ម៉ែឪបានជាយើងដឹងគុណត្រូវធ្វើបច្ច័យ4សងគុណម៉ែឪវិញមើលឃើញដែរអញ្ចឹងយើងសងគុណម៉ែឪចុះយើងថាមិញសងមិនរួចមិនរួចចុះឥឡូវថ្ងៃហ្នឹងសងរួចទេមិនរួចអាត្មាថាសងរួចហេតុអីបានរួចព្រោះម៉ែគាត់លែងទីឧបមាថាយើងជាពាក់គាត់ច្រើនយើងសងប៉ុណ្ណឹងឲ្យរួចគ្នាទៅគាត់អត់ទោសឲ្យយើងអើម៉ែឲ្យរួចគ្នាទោះពាក្យពេចន៍សម្ដីថ្វីវោហាកាយវិការមិនសមរម្យអីប្រមាណម៉ែអត់ទោសឲ្យរួចគ្នាហើយហើយមិនត្រឹមឲ្យរួចគ្នាគាត់ជូនពរយើងឲ្យរស់ស៊ីមានបានទៀតញ៉ឹមមើលឃើញណាសុខសប្បាយចឹងហើយបានគេថាការធ្វើនេះគេហៅថាបកាសនៈកតញ្ញូដាក់មេក្រូប្រកាសអាចារ្យរៀបបាយសីអញ្ជើញទេវតាខ្ទេចទីអស់ទេវតាមិនមែនហៅមកមួយអង្គពីរអង្គទេហៅទាំងអស់មកចក្រវាលនេះញោមហើយរោងណាផ្ទះណាគេធ្វើបុណ្យថ្ងៃហ្នឹងដូចគ្នាតែហៅមិនទាន់អាចារ្យនេះប្រមូលទេវតាមកនេះទាំងអស់គឺហៅមកទាំងអស់ដើម្បីឲ្យមកដឹងឮថាកូនចៅគេមានធម៌កតញ្ញូគេសងគុណហើយអញ្ចឹងបានគេធ្វើបច្ច័យ4អេវੰចតបច្ចយៈទេយកោសុខੰវិនតិតាស្មាទានងសយំពិប្រវត្តិតពាំងអានិសង្សកូនកូនអ្នកធ្វើបច្ច័យ4ជូនម៉ែឪនេះកូនកូនរមែងរួចកម្មពៀជាមួយម៉ែឪហើយកូនកូនក៏បានដាំពូជបច្ច័យ4នេះតទៅមុខចាប់ពីពេលនេះទៅកូនកូនលែងខ្វះបច្ច័យ4នឹងហើយទាំងជាតិនេះទាំងជាតិខាងមុខលែងក្រលែងលំបាកលែងតោកយ៉ាក់លែងវេទនាហើយកើតឡើងមកមានអារបស់ទាំង4នឹងគ្រប់មុខអារបស់ហូបក៏មានមិនខ្វះអារបស់ស្លៀកពាក់ក៏មានមិនខ្វះគ្រប់ម៉ាកគ្រប់ម៉ូតគ្រប់ឈុតគ្រប់ឆាអាកន្លែងដេកនៅផ្ទះធំទំនងខ្ពស់ដីធ្លីក៏មិនខ្វះសុខភាពគេក៏ល្អមកពីគេបានដាំពូជបច្ច័យ4ទុកណាញោមណានេះបច្ច័យ4ហើយចុះមួយទៀតញោមថា4មុខវាជាពាក់សងរាប់មិនអស់ឥឡូវនិយាយតែមួយមុខទេងូតទឹកតាំងពីកើតមកទល់ប៉ុណ្ណេះតើម៉ែងូតទឹកឲ្យប្រមាណដងម្នាក់ដោះក្អែលឲ្យប្រមាណដងម្នាក់ហើយដោះកន្លែងណាខ្លះសូមឆ្លើយហើយគក់ខោអាវឲ្យកូនប្រមាណដងសូមឆ្លើយរាប់មិនអស់ទៀតមួយថ្ងៃអាចងូតទឹកឲ្យ3ដងមែនទេញោមជឿបើកូនហើមពោះបាញ់3ដងតើងូតឲ្យប្រមាណដង3ដងដែរកំពុងតែឆ្ងាញ់អាទឹកគ្រឿងអាផ្កាស្នោផ្កាកផ្លោកកូនបាញ់ប្រាច់លើកូនដាក់ម្ដុំអញឲ្យវាបាញ់ឲ្យអស់អញจะលក់តទៀតសិនចាំហើយចាំលៀងឲ្យទាំងអស់គ្នាហ្មងណាជើងកាលយកជើងធ្វើប្រគុណឲ្យកូនទៀតណោះហើយយើងសាកសម័យសម័យឥឡូវវិញវាយវងជាមួយម៉ែជាមួយឪវិញមើលណាបើសិនជាម៉ែបាញ់ប្រាច់វិញមានកូនណានៅតស៊ូទឹកគ្រឿងផ្កាស្នោទៀតទេអត់ទេប្រហែលជាមិនទេឈប់អាទាំងអស់ហ្នឹងចឹងហើយម៉ែអត់ទេដល់ទៅហើយទៅគាត់លៀងគាត់យកដៃណាលៀងដៃនោះគាត់លៀងលៀងកូនហ្នឹងលៀងអាមុខអាក្រួយទាំងអស់ដៃហ្នឹងលៀងដៃហ្នឹងចុះគាត់គួរកតបកូនដៃណាដៃហ្នឹងដែរគាត់ញីកតបមិញឡើងក្រហមឡើងលឿងដូចពងទាឥឡូវលៀងឡើងស្អាតភ្លឹងដៃហ្នឹងលៀងពូតច្បាច់ឡើងស្អាតភ្លឹងអស់ហ្នឹងចុះគាត់លៀងចានដៃណាដៃហ្នឹងដែរលៀងឆ្នាំងដៃហ្នឹងដែរលៀងស្លាបព្រាដៃហ្នឹងដែរដាំស្លដាំបាយលៀងអង្គច្បាច់ដៃហ្នឹងទៀត ហើយដល់គាត់លាងបន្លែដៃនឹងទៀតគាត់ធ្វើទឹកគ្រឿងច្បាច់ដៃនឹងទៀតដល់ហើយទៅគាត់ហូបដៃនឹងអាដែលអើដៃម៉ែគ្រប់រសជាតិតែហ្មងណាញោមណាទម្រាំកូនរស់ចេះម៉ែនឹងងូតទឹកដោះក្អែលឲ្យកូនយ៉ាងណាទេចុះឧបមាថាមួយថ្ងៃពីរបីដងហើយទម្រាំយើងចេះងូតខ្លួនឯងឧបមាថាសរុបទៅគាត់ងូតទឹកដោះក្អែលឲ្យយើងបាន2000ដងហើយចុះយើងវិញងូតទឹកដោះក្អែលឲ្យម៉ែបាន2000ដងស្មើគ្នាហើយនៅតលយូបានស្មើងូតទឹកឲ្យតែម្ដងនឹងផងកន្លែងខ្លះអាចារ្យហៅចង់បែកមីក្រូតម្រាំទៅជុំគ្នាហៅមួយបាត់មួយហៅមួយបាត់មួយតម្រាំទៅជុំគ្នាឡើងរួយមាត់ហើយមិនបាន2000ដងញោមចឹងហើយបានថានៅពេលដែលគេដឹងអញ្ចឹងអាត្មាដឹងថាម្ដាយដោះកាលឲ្យកូនគ្រប់កន្លែងកណាក៏ដោះគ្រប់កន្លែងទាំងអស់គឺស្គាល់អស់លីញោមឲ្យក៏លុកលៀនណាក៏គេស្គាល់ដែរគេឃើញអស់លីងណាញោមណាហើយអញ្ចឹងបានជាពេលគេដឹងគុណម៉ែឪគេតែងតែដាក់បោះស្បុកមួយស្រោចទឹកជូនម៉ែឪជានិមិត្តរូបអាគាត់ខំលៀងដោះឲ្យយើងតាំងពីតូចមកហ្នឹងឥឡូវបានយើងលៀងដោះឲ្យគាត់វិញហ្នឹងណាញោមណាអញ្ចឹងវាអាចកំបាំងបុណ្យចម្រើនបជនបច្ច័យ4ដាក់បោះស្បុកហ្នឹងនៅតាណាវានៅតាហ្នឹងមកពីម៉ែឪធ្លាប់ងូតទឹកឲ្យកូនពីមុនមកដោះកែឲ្យកូនឥឡូវកូនដោះម្ដងហ្នឹងជំនួសអារាប់ពាន់ដងហ្នឹងហើយម៉ែយល់ព្រមអត់គាត់ព្រមតាសុំម៉ែឲ្យកុំឲ្យកូនជាប់កម្មពៀម៉ែដោះឲ្យកូនពីច្រើនពីមុនមកឥឡូវកូនដោះម៉ែវិញសុំឲ្យរួចគ្នាម៉ែអបឲ្យពរកូនអើមិនអីទេម៉ែមិនយកកម្មពៀទេឲ្យកូនរួចគ្នាញ៉ឹងមើលឃើញដែរសងតែម្ដងហ្នឹងម៉ែឲ្យរួចតែហ្មងយើងចំណេញអញ្ចឹងហើយយើងម៉ែដោះឲ្យកូនច្រើនដងណាស់អញ្ចឹងហើយបានគេថាបោះស្បុកហ្នឹងតំណាងឋានសួគ៌កូនម៉ែហែម៉ែឪឡើងបោះស្បុកហ្នឹងមានន័យថាហែម៉ែឡើងឋានសួគ៌កូនចាក់ទឹកត្រជាក់លើគាត់ឲ្យគាត់បានភាពត្រជាក់ត្រជុំហើយកូនលាងដោយទឹកសាប៊ូក៏អូបហៅថាសុគន្ធវេរីគឺលាងជំរះអំពើបាបក្លិនឆ្អាបចេះដែលគាត់រស់ស៊ីចិញ្ចឹមកូនក្រែងអាសត្វធាតណាវិជេដាក់ទំនាយអីមកហើយចឹងទៅក្រែងលោវាមានបាបចឹងលាងជំរះបាបទាំងនោះប៉ុន្តែលាងមួយថ្ងៃវល់ល្ងាចសួរថាវាដាច់បាបទៅដាច់ក្អែលវាដាច់តែក្អែលទេបាបវាអត់ដាច់ទេចុះដាច់បាបនៅត្រង់ណានៅត្រង់កូនចៅសុំខមាទោសអាត្មាសុំសួរញោមមួយម៉ាត់កុំឲ្យអាចារ្យលឺញោមអឺតាំងពីបុណ្យមកហ្នឹងញោមនៅស្រុកហ្នឹងអាចារ្យមានគេនាំកូនចៅសុំខមាទោសម៉ែឪដែរញោមហ៎មែនត្រូវណាញោមអាត្មាចូលចិត្តណាគាំទ្រអាចារ្យណាដែលដឹកនាំកូនចៅឲ្យសុំខមាទោសម៉ែឪអាត្មាចង់បានអាចារ្យអញ្ចឹងឧបមាថាបើអាត្មាធ្វើបុណ្យចម្រើនបជនឲ្យយាយក្មេកអីក៏ចង់បានអាចារ្យអញ្ចឹងដែរទេអានេះគ្រាន់តែឧបមាទេគឺអត់មានយាយក្មេកអីទេគ្រាន់តែឧបមាឧទាហរណ៍ថាបើសិនជាអាត្មាចម្រើនបជនឲ្យម៉ែក្មេកអីក៏ចង់បានអាចារ្យអញ្ចឹងដែរព្រោះចេះនាំកូនចៅឲ្យសុំខមាទោសហេមិនបានឲ្យសុំខមាទោសញោមមកឲ្យគ្រាន់តែរបស់មើលឃើញមិញជាពាក់គាត់រាប់មិនអស់ផងចុះអាមើលមិនឃើញតាំងពីសម្លក់សម្លឹងម៉ែឪបើមិនទាន់សុំទោសគាត់កើតឡើងភ្នែកវាចហើយបើធ្វើមុខកញើដាក់ម៉ែឪគាត់ជាព្រះមិនទាន់សុំទោសគាត់កើតឡើងមុខកញើខ្មៅកញើដូចភ្លើងឆេះគល់តយឹងអញ្ចឹងលេកន្លះអាទិសគាត់នៅតែជួយអត់ឈ្នះដែរចិត្តតែបន្ទោសឲ្យសែនម៉ែសែនឪបង្កើតកូនអយុត្តិធម៌ណាស់ឲ្យអាបងបងស្អាតឲ្យអញមកខ្មៅកញើអាក្រក់សែនម៉ែសែនឪអយុត្តិធម៌អានងឲ្យសែនអញ្ចឹងឲ្យសែនប៉ុន្តែឯងពីមុនមកធ្វើមុខកញើដាក់ម៉ែឪអត់បានសុំទោសគាត់បានកម្មពៀមុខកញើណាញោមណាហើយលោកតាអ្នកខ្លះប្រើម៉ែប្រើឪឲ្យមើលផ្ទះឲ្យមើលកូនឲ្យមើលចៅទៀតអូអានឹងកាន់វ័នកទៀតហើយសំណាងដែរស្រុកនេះអត់មានពីណាប្រើកូនប្រើប្រើណែប្រើយាយឲ្យមើលចៅណាញោមណាពីព្រោះឃើញយាយយាយមកពេញរោងអាត្មាចំណាំតែស្រុកគេប្រើយាយឲ្យមើលចៅអត់សូវមានមនុស្សមកទេហើយលោកទេឲ្យទេទៅប្រញាប់ទៅមើលចៅចូលបនពឹកខ្ញុំទៅហើយហេស្រាប់លោកទេទៅទេទេទៅលោកទេចៅយំមកលើខ្ចីកង់គេមកផ្លែទេខ្លះហើយហូបអីតិចសិនហេមិនបានទេខ្ញុំប្រញាប់ទៅមើលចៅហូបបបរតិចហេមិនបានទេច្រកបចានមកច្រកមកថងមកច្រកមកថងបានមកថងយកទៅតែមកហើយបើដូច្នេះហើយឃើញកន្លែងនេះមានយាយតាមកច្រើនប្រហែលជាអត់សូវរវល់មើលចៅប្រហែលទេណាញោមណាប៉ុន្តែបើសិនជាមានអាចធ្វើម៉េចក្នុងសង្គមវាតែងតែជួយគ្នាអញ្ចឹងហើយបើគាត់ស្ម័គ្រចិត្តមកជួយមើលយើងយើងអត់បាបទេណាញោមណាប៉ុន្តែបើយើងទៅប្រើគាត់បន្ថែមទៀតជា5មួយជាន់ទៀតជាពាក់តែខ្លួនយើងមិនសងមិនទាន់រួចផងជាពាក់ប្រើគាត់ឲ្យមើលចៅមួយជាន់ទៀតអង្កាលពីជាពាក់ខ្លួនយើងត្រឹមតែរាប់តៅដល់ឲ្យជាពាក់ថែមដល់ចៅវាឡើងរាប់ថាំងបើអញ្ចឹងបំណុលកាន់តែទ្វេហើយបើអញ្ចឹងតលតែត្រូវរកវិធីដោះស្រាយតើវិធីដោះស្រាយបំណុលនោះត្រូវធ្វើម៉េចត្រូវធ្វើដូចគេអញ្ចឹងសុំខមាទោសម៉ែឪកាលណាម៉ែឪអត់ទោសឲ្យយើងយើងរួចខ្លួនណាញោមណាហើយគាត់ជូនពរឲ្យយើងរស់ស៊ីមានបានវិញយើងរួចកម្មពីឥឡូវគ្រួសារគេថ្ងៃនេះគេបានធ្វើហើយចុះគ្រួសារដតីប្រើម៉ែប្រើឪដែរនោះគិតតែម៉េចទៅញោមតាន់គាត់នៅរស់មិនម៉េចរឹសថ្ងៃឲ្យហើយទៅញោម កុំចាំឆ្នាំក្រោយក្រែងលោដួលព្រុសទៅលែងស្ដីរយើងហើយចង់សុំទោសអីសុំនៅរស់ឲ្យហើយបានគាត់អត់ទោសឲ្យតែដួលព្រុសអត់ទោសឲ្យយើងទេអាត្មានិយាយត្រង់ធ្លាប់ឃើញផ្ទាល់ហើយញោមគាត់ដួលព្រុសហើយស្លាប់ហើយនាំនេះទៅរុនពុកឲ្យកូនសុំទោសម៉ែឲ្យកូនសុំទោសរុនណាមិនក៏អត់ស្ដីរយើងនេះនៅតែសម្រានធ្វើមកស្ញញអាចារ្យខ្ចប់កណាត់លើកចូលមកឈូសភ្លុចអត់ស្ដីរយើងទេអញ្ចឹងចង់សុំទោសសុំអីអាមិនទាន់គាត់នៅរស់អញ្ចឹងណាញោមណាអាត្រង់តណឹងគេហៅចម្រើនបជនមកបែបឈ្មោះថាជីវិតមហកិច្ចជីវិតមហកម្មជីវិតម៉ែឪមានន័យណាស់បានកូនមកថ្វាយគុំសុំទោសហើយជូនសម្ភារៈផ្សេងផ្សេងគាត់រំភើបត្រេកអររីករាយណាស់អមនុស្សខ្មោចព្រាយចង់ចងព្រាយចង់ចងកម្មអីរត់អស់ហើយឃើញកូនគេមានធម៌កតញ្ញូម៉ែឪបានបុណ្យឡើងដោយស្ដេចចឹងឯហ្នឹងណាញោមណានេះចម្រើនបជនមួយនិមន្តប្រសងមកចម្រើនព្រះបរិត្តឲ្យម៉ែឪស្ដាប់ម៉ែឪថ្វាយខ្លួនជាបាសោបាសិកាទទួលត្រៃសរណគមខ្លាយជាកូនចៅព្រះនេះចម្រើនបជនមួយទៀតឈ្មោះថាអាយុវឌ្ឍនៈកិច្ចអាយុវឌ្ឍនកម្មខ្មោចព្រាយអមនុស្សណាចង់យកម៉ែឪយើងគេលែងបៀតបៀនហើយព្រោះម៉ែឪយើងខ្លាយជាកូនចៅព្រះជាកូនសិស្សព្រះហើយគ្រូមុនគមអមអាមណាតលខ្លាំងជាងព្រះបានធ្វើអីម៉ែឪយើងបានព្រោះម៉ែឪយើងកូនសិស្សព្រះអញ្ចឹងគ្រូរបស់ម៉ែយើងខ្លាំងគ្រូរបស់ម៉ែយើងគឺព្រះហ្មងអញ្ចឹងយើងលើកម៉ែឪយើងថ្វាយព្រះបាត់ហើយថ្ងៃនេះអញ្ចឹងចម្រើនបជនមួយទៀតរីឯអនុបទានកិច្ចអនុបទានកម្មមានន័យថាយើងជួយគេគេជួយយើងរំដោះគ្រោះដល់ជីវិតដើរតាមផ្លូវឃើញគេលងទឹកជួយស្រង់គេឃើញគេខ្យល់កជួយសង្គ្រោះគេឃើញសត្វបាក់មែកឈើសកត់យើងជួយឃើញសត្វធ្លាក់លងយើងកាយជួយសង្គ្រោះគេដល់ពេលយើងមានភ័យអាសន្នអន់ក្រក្នុងជីវិតយើងចេះតែមានគេមកជួយរហូតចេះតែសក់បានជាក្នុងទីនេះសំដៅទៅលើញោមខំដាំស្លបបរបបៀកភេសជ្ជៈជូនយាយជូនតាជូនកមាជូនសពុតជូនសរងដើម្បីឲ្យគេយកទៅប្រើប្រាស់ឲ្យជីវិតគេរស់ឲ្យគេបានសុខអានិសង្សបានមកខ្លួនយើងសុខសប្បាយអាយុវែងនេះហើយហៅថាអនុបទានកិច្ចអនុបទានកម្មនេះសម្រាប់អ្នកនៅរស់និងសម្រាប់អ្នកថ្វាយខ្លួនរីឯមេដាបិតាដែលស្លាប់ទៅអត់មានពិធីអីក្រៅពីនេះទេដែលល្អនោះគឺកូនចៅបានចូលមកធ្វើបុណ្យនេះហើយទី1ចូលប្រគេនផ្ទាល់ទី2កូនចៅអ្នកឧទ្ទិសទី3អ្នកស្លាប់នោះទទួលត្រេកអរបើអ្នកស្លាប់នោះមិនដឹងទេអាចារ្យជួយយ៉ាងកញ្ញអ៊ីមីនីយាទេវតាទេវាកនថ្វានិវេតយងផ្ដាំផ្ញើតាមទេវតាទៅ10ឆ្នាំក៏ដោយ20ឆ្នាំក៏ដោយ30ឆ្នាំក៏ដោយញោមអត់មានចែកដាច់ពីគ្នាទេគឺទាំងអស់នឹងគេហៅថាបុណ្យតក្កណានុបទានតក្កណានុបទានមានន័យថាកម្មវិធីផ្ញើសហុយទៅឲ្យអ្នកស្លាប់យើងចង់ផ្ញើសហុយទៅឲ្យអ្នកស្លាប់ដល់អត់ដឹងផ្ញើតាមណាទេផ្ញើតាមវិញតាមអ៊ីម៉ានីទ្រូម៉ានីក្រែងស្រុកខ្មោចឲ្យមានវិញបើកដូច្នេះមានតែផ្លូវផ្ញើម្យ៉ាងគត់តាមបែបតក្កណានុបទានគឺយើងប្រកបដោយអង្គ3ដូចគ្នាគេផ្ញើតាមវិញទី1គេដាក់លុយចូលទី2គេប្រាប់លេខកូដទី3អ្នកនោះមកទទួលយើងផ្ញើទៅអ្នកស្លាប់ដូចគ្នាទី1ម្ចាស់បុណ្យចូលមកប្រគេនផ្ទាល់ទី2ម្ចាស់បុណ្យចូលមកអត់ទឹះមកស្គាល់ដូនតាឈ្មោះឲ្យអត់ទឹះមកពីព្រោះខ្មោចមានរាប់លានខ្មោចមិនដឹងធ្វើឲ្យខ្មោចណាអញ្ចឹងអត់ទឹះទៅឲ្យចំខ្មោចណាដែលយើងចង់ឲ្យមានន័យថាប្រាប់លេខកូដទៅគាត់ឲ្យលេខកូដទៅគាត់គាត់បានសិទ្ធបានឱកាសបានគាត់មកដកយកបានហើយបើគាត់មិនដឹងទេបានអាចារ្យទេវាគាត់ថ្វានវិទ្យងផ្ដាំផ្ញើតាមទេវតានាំតំណែងទៅប្រាប់គាត់នឹងទទួលបានហើយអញ្ចឹងលើសពី10ឆ្នាំក៏ដោយ20ឆ្នាំក៏ដោយ3ឆ្នាំក៏ដោយសរុបទៅគេហៅថាតក្កណានុបទានគឺកម្មវិធីផ្ញើបញ្ជូនសហុយទៅឲ្យអ្នកស្លាប់នឹងណាញោមណាអញ្ចឹងចប់សពគ្រប់អស់ហើយញោមអើយសូមឲ្យបុណ្យកុសលនេះបានដល់បុព្វការីជនជាដូនជាតាមកកងចឹកចែសោហៀទាអ៊ីពេកៅកងសោអានអានអឹមសឹមខ្មោចមុនខ្មោចក្រោយ100ជាន់1000ជួត1000តម្រួតតាទួតទីទួតតាលាយលាដែលបាក់បែកចែកឋានទៅមានតាំងពីលោកឪពុកសោមហ៊ានមានតាំងពីអ្នកម្ដាយវត្តពៅមានតាំងពីលោកឪពុកម៉ៅហងមានតាំងពីញាតិកាក្នុងសង្សារវដ្តដែលបាក់បែកចែកឋានទៅទាំងអស់ដែលយើងមិនអាចរៀបរាប់ឈ្មោះអស់តាំងពីបងប្អូននៅទីចិត្តទីឆ្ងាយស្នាយភ្លើងសាមគ្គីបទីបតឹងបទាយទឹកភូមិបឹងកត្រួញព្រៃស្វាព្រៃឈរព្រៃឈៀងកព្រៀងព្រៃស្លាលវាគោកអាកាចទួលព្រៃភ្នៅភូមិព្រៃតពុងភូមិដងកចំភូមិវាលតបុកធំភូមិគ្រោះកព្រៅសមកកងអង្គាសដីថ្កូវសម្រាប់ភូមិស្គៀត្រាទាំងរមាំងទាំងចុងសាក់ដើមសាក់អីទាំងអស់ណាញោមណាសូមឲ្យទទួលកុសលផលបុណ្យទាំងអស់ដែលកូនចៅបានឧទ្ទិសទៅនេះទទួលសោយសម្បត្តិទៅតាមសេចក្តីប្រាថ្នាសូមទេវតាអនុមោទនាបុណ្យនាំតំណែងទៅប្រាប់ផងញាតិកាចែកជាពីរញាតិកាមួយរបស់ម្ចាស់ទានប្រធានបុណ្យញាតិកាមួយយាយតាដែលអញ្ជើញមកចូលចាប់មគ្គផលមកស្ដាប់ធម៌ទេសនាក៏មានម៉ែឪដូនតាមកកងបាក់បែកចែកឋានទៅដូចគ្នាសូមឲ្យឧទ្ទិសកុសលផលបុណ្យឲ្យបានដល់ដូនតាព្រោះក៏ដោយមិនព្រោះក៏ដោយយល់ក៏ដោយមិនយល់ក៏ដោយចេះតែធ្វើមុខដោយកំពុងតែព្រោះដោយកំពុងតែពេញចិត្តដោយកំពុងតែយល់ចឹងទៅណាញោមលើកទឹកចិត្តលោកកុំឲ្យលោកនឹងចេះ បាច់បាច់បាច់ទៅមើលទៅមុខយាយតាជូអែមជូអែមអង្គុយធ្វើមុខស្ងួតមាត់ចង់តែស្ងាបម្ដងចង់អង្គុយម្ដងចង់ក្រាបម្ដងចង់កន្ថែងសំបីធរនៅវែងក៏សង្ខេបលើកលែងលាញោមញាតទៅដែរតែធ្វើមុខជូអែមជូអែមខ្លាចធរជូអែមតាមហើយបើញោមញាតធ្វើបន់ឲ្យមុខស្រស់ទៅឲ្យវារស់ស៊ីធូកុំឲ្យធ្វើបន់មុខជូរវារស់ស៊ីតាំងធ្វើបន់មុខខឹងវារស់ស៊ីខាតហើយបើធ្វើមុខឲ្យស្អាតស្អាតពីឥឡូវទៅតែម្ដងចឹងបើញោមញាតអនុគ្រោះឲ្យលោកចេះតែមានកម្លាំងមើលទៅគេដូចជាកំពុងស្ដាប់ចូលកំពុងស្ដាប់យល់លោកចេះតែបាច់បាច់បាច់ទៅស្មានតែគេយល់ណាចឹងយល់ក៏ដោយមិនយល់ដោយព្រោះដោយមិនព្រោះក៏ដោយធ្វើដោយកំពុងតែយល់ណាស់កំពុងតែចូលណាស់កំពុងតែព្រោះណាស់ចឹងទៅណាញោមណាលើសលុះពាក្យពេចលិចលើស្មើក្រមមិនសមមិនល្មមអីយ៉ាងណាសន្តោសប្រោះបណៃអង្គុយតាមអធិស្រ័យចង់ពេនភ្នែនក៏បានចង់សមាធិក៏បានចង់សណ្ដោកក៏បានកៅអីក៏បានអត់បាច់ខ្វល់អីទេឲ្យតែអង្គុយស្រួលហើយកុំស្ពះយូរពេកកុំឲ្យរួយដៃស្ពះតែមួយផ្លែតមួយផ្លែតបានហើយដាក់ចុះទៅឲ្យតែស្ដាប់ធម៌បានបាច់ស្ពះយូរទេកុំឲ្យចុកដៃណាញោមចាំគេបែរកាមេរ៉ាចំចាំស្ពះទៀតបើញោមញាតអនុគ្រោះហើយនឹងបានថ្លាថ្លែងសម្ដែងចែកជូនជាទីសន្តាប់ដូចតទៅសាធុវោអស់លោកអ្នកសាធុសពបរោះប្រុសស្រីទាំងឡាយមើលក្នុងសម្បត្តិបុណ្យទៅដាក់ចំណងជើងថាពិធីបុណ្យបច្ច័យ4និងតក្ខិណានុបទានអញ្ចឹងមុននឹងលើកសាច់ធម៌អាសត្រាបាលីកពីដីកាណាមួយយកមកសម្ដែងនិយាយពីចំណងជើងបុណ្យខាងដើមឲ្យហើយពាក្យថាបច្ច័យគ្រឿងអាស្រ័យ4 4ហ្នឹងរបស់4យ៉ាងឃើញដូច4កញ្ចប់ឯសាដក4កទេល4ណាតែច្រឡំថាបច្ច័យ4ស្អីក៏4អញ្ចឹងណាប្រយ័ត្នតែច្រឡំថាបច្ច័យ4មានតែ4កញ្ចប់សាដកក៏4កញ្ចប់គ្រឿងអីក៏4មិនមែនទេប្រមាណកញ្ចប់ក៏បានដែរបច្ច័យ4ប្រមាណអង្គក៏បានដែរឲ្យតែមួយអង្គបាន4មុខអានឹងគេហៅបច្ច័យ4នេះឲ្យតែមួយអង្គនឹងបាន4មុខមួយមុខនឹងគ្រឿងស្លៀកពាក់សពុតស្បង់ស្បៃត្រៃជាពោខោអាវមួយមុខនឹងគ្រឿងហូបចុកបាយទឹកនំចំណីត្រីសាច់មួយមុខទៀតនឹងគ្រឿងដេកនៅកទេលខ្នើយភួយមុងមួយមុខទៀតគ្រឿងថ្នាំពេទ្យ4មុខនេះគេហៅបច្ច័យ4ពេលកូនចៅធ្វើបុណ្យបច្ច័យ4និងតក្ខិណានុបទានឧទ្ទិសជូនមេត្តាបិតាបច្ច័យ4នេះមានន័យ2ន័យទី1សម្រាប់ខ្លួនយើងផ្ទាល់ន័យទី2សម្រាប់មេត្តាបិតាអ្នកធ្វើខ្លួនយើងផ្ទាល់ហ្នឹងយើងរស់រាល់ថ្ងៃដោយសារបច្ច័យ4ហ្នឹងហើយកុំឲ្យវាអស់ដាំពូជបន្តទៅទៀតពេលអ្នកធ្វើបច្ច័យ4ហ្នឹងវាសបោបច្ច័យ4អេវੰចតបច្ចយៈទាយកោសុខੰវនតិតាស្មាទានំសយំពិបវត្តេតពាំងអ្នកឲ្យបច្ច័យ4រមែងទទួលបានរបស់4 4នឹងមកវិញមានន័យថាទៅរកចំនួនជួញប្រែទៅទីណាក៏អត់ខ្វះគ្រឿងបច្ច័យ4សម្រាប់យើងនឹងតាំងពីជាតិនេះតទៅតែម្ដងនេះបច្ច័យ4បានបនខ្លួនយើងប៉ុន្តែបច្ច័យ4ធ្វើជូនមេត្តាបិតាក៏ចែកជា2ដែរមួយផ្នែកមេត្តាបិតានៅរស់ធ្វើផ្ទាល់ប្រយ័ត្នតែធ្វើប្រគេនទៅលោកលោកដឹកទៅវត្តអស់ម៉ែអត់អាដែលរបស់គាត់ប្រើប្រាស់គ្រឿងទាំង4យ៉ាងនឹងទំនុកបំរុងគាត់តាំងពីខោអាវកទេលខ្នើយភួយមុងប្រែព្រំជាមចំរនាំងវាំងននថ្នាំសកៅហើយបើម៉ែឪស្លាប់ទៅក៏ធ្វើឧទ្ទិសដើម្បីជូនបុណ្យទៅគាត់ដែរហេតុអីបានជាត្រូវធ្វើបច្ច័យ4ជូនដល់មេត្តាបិតាញោមញាតពុទ្ធបរិស័ទជួយឆ្លើយតិចយកចតីក្រហមមកចងកដៃសម្គាល់ថាសងសងមានប្តីមានប្រពន្ធធម្មតាធ្វើស្រែធ្វើចំការដូចតែគេដូចតែឯងដល់ប៉ុណ្ណឹងហើយនៅប្រពុតថាបើណាមកគោរពបុគ្គលនឹងធ្វើបន់តាំងចិត្តថាធ្វើចំពោះព្រះសង្ឃចំពោះព្រះសង្ឃនៅតែបានបន់បានអានិសង្សរាប់មិនអស់ហើយបើរាប់មិនអស់ផងអញ្ចឹងប្រគុណម្ចាស់ឲ្យខ្ញុំកណារាប់អាម៉េចទៅ រាប់មិនអស់ទេប៉ុន្តែនៅក្នុងបត្រៃបីដកព្រះអង្គសម្ដែងដែរអ្នកឲ្យគ្រឿងអាហារបិណ្ឌបាតនេះជាហេតុនាំឲ្យយើងកើតឡើងមកមានអាយុវែងមួយញោមណាមានពណ៌សម្បុរកាយល្អមួយហើយមានសេចក្តីសុខមួយមានកម្លាំងខ្លាំងមួយដូចជាលោកបញ្ជាក់ថាអនតោពលតោហោតិអ្នកណាឲ្យគ្រឿងបាយគ្រឿងបរិភោគឈ្មោះថាឲ្យកម្លាំងអញ្ចឹងញោមគិតមើលសពថ្ងៃតាខ្លះអាយុ60ហើយប៉ុន្តែគាត់នៅខ្លាំងនៅដងទឹកយួរទឹកអីរួចណាញោមណាហើយនៅជិះកង់ជិះម៉ូតូខ្លួនឯងមិនបាច់ចាំគេដប់ទេប៉ុន្តែអ្នកខ្លះទៀតដើរយោងតែខ្លួនសឹងមិនរួចផងកម្លាំងមនុស្សខុសគ្នានឹងក៏អាស្រ័យពីការធ្វើទានពីចង្ហាន់ឯមកអញ្ចឹងដែរម្យ៉ាងទៀតណានាបានធ្វើចង្ហាន់បិណ្ឌបាតនឹងកើតឡើងចេះហូបបាយទៀតដល់តែកើតចេះហូបបាយគេរុញមកឲ្យកើតជាមនុស្សមានបាយជាកម្មសិទ្ធិកើតឡើងមកចេះហូបបាយចេះអីចឹងមានបាយមានទឹកអីធម្មតាហូបទៅមិនខ្វះមិនកន្លះរួចទៅរកស៊ីចេះតែមានបានកើតកើនចម្រើនមាសពេជ្រកែវកងពិទូសូរកានដីធ្លីស្រែចម្ការអាហារនំចំណីត្រីសាច់មិនខ្វះមិនកន្លះឯអ្នកដែលមិនបានដាំពូជបណ្ណបាតទុកដល់តែស្លាប់ទៅកម្មੰសត្វទេវិភជតិយតិទាំងហិនបណិតតាយៈកម្មវាបែងចែកអើកម្មល្អនិងអាក្រក់វាបែងចែកមើលឲ្យថ្លៃធ្នូឲ្យថោកទាបវាថាយាយនឹងបានដាំពូជបណ្ណបាតទុកទេបានហូបបាយទេដាំពូជហូបបាយទុកទេអូគាត់អត់បានដាំពូជហូបបាយទេបើអញ្ចឹងគេរុញគាត់ឲ្យទៅកើតហូបស្មៅញោមអ្នកខ្លះកើតឡើងហូបស្មៅតែហ្មងមួយជាតិអត់ចេះហូបបាយគេអ្នកខ្លះគេរុញឲ្យទៅកើតហូបតង្កូវទៅកើតជាហូបតង្កូវមួយជាតិទៅអ្នកខ្លះគេរុញឲ្យមកកើតហូបស្លឹកឈើអ្នកខ្លះកើតហូបដីតែហ្មងញ៉ែញោមគិតដែរមកពីគ្នានឹងវាអត់មានបុណ្យបានថាពេលបុណ្យអញ្ចឹងអ្នកអត់បុណ្យក៏មកអ្នកមានបុណ្យក៏មកណាញោមអ្នកមានបុណ្យមកអង្គុយពេញក្នុងសាលាឆាន់ហ្នឹងអ្នកអត់បុណ្យមកយួរកតុយមួយមកគ្មានគិតរកលោកទេសមិនទេសទេមើលក្រមចក្រានមើលតែកន្លែងណាមានឆ្អឹងមួយពំបាប់យកទៅតែហ្មងគ្នាមករកតែហូបទេពីព្រោះគ្នាវាអត់បានដាំពូជបាយទុកបើអញ្ចឹងឲ្យគ្នារស់ដោយសារគេសំណេះសេះសល់ពីគេបានឆ្អឹងម្ដុំបានអីទិញទួយទៅគ្រាន់តែរស់រស់ទៅណែនឹងមកពីអីមកពីខ្លួនឯងអត់កម្មសិទ្ធិអត់បានដាំពូជពីមុនបានវាយ៉ាប់អញ្ចឹងណាញោមអញ្ចឹងញោមដឹងច្បាស់ប៉ុណ្ណឹងហើយដាំពូជសន្សំទុកអញ្ចឹងបានមានបាយមានទឹកហូបផ្ទាល់ខ្លួនឯងហ្នឹងញោមណាមិនទៅកើតជាជើង4កតុយមួយអីទេពីព្រោះតែជើង4កតុយមួយហ្នឹងគ្នាអត់មានបាយផ្ទាល់ខ្លួនទេបានតែគេឲ្យបើគេមិនឲ្យអត់ដេញដដើមគ្នាពេញហ្នឹងណាញោមណាអញ្ចឹងខ្ញុំកណាឆ្លើយហ្នឹងមិនដឹងត្រូវមិនដឹងខុសទេមិនទាន់ឃើញឲ្យបន្ទុសោះឆ្លើយវែងពេកទេគីឡូរត់តែខុសទេក៏មិនដឹងអានិសង្សហ្នឹងបើតាមដឹងមកច្រើនណាស់ប៉ុន្តែប្រគិនប៉ុណ្ណេះចុះគីឡូប្រគុណម្ចាស់មហាថែហ្នឹងមានរឿងនិទានអីនិទានជូនញាតិញោមផងសូមនិមន្តជ្រាប សាធុសាធុជ្រាបហើយអនុថែអនុថែលោកបានបកស្រាយរាយសេចក្តីមកឃើញថាត្រឹមត្រូវណាស់ញាតិញោមហើយគួរនឹកសង្វេគអាសូរចិត្តអាណិតសត្វខ្លះដែលគ្នាកើតមកពុំមានចំណីអាហារហេតុដូច្នេះញាតិញោមគួរតែផ្សាយមេត្តាចំពោះសត្វឧទាហរណ៍ដូចជាឆ្កែដូចជាឆ្មាឲ្យជាដើមនៅពេលដែលញាតិញោមហូបបាយវាសម្លឹងមើលមកស្លាបព្រាញាតិញោមយកបាយទៅបញ្ចូលក្នុងមាត់វាមើលទៅមាត់យកបាយមកដួសក្នុងចានវាមើលមកចានបើសិនជាវាចេះនិយាយវាថាឲ្យខ្ញុំសុំមួយម៉ាត់មកខ្ញុំឃ្លានណាស់ប៉ុន្តែវាមិនចេះនិយាយចឹងហើយបានគេថាភ្លៀងធ្លាក់ទឹកកាត់ក្អាត់ស្រែកយំអាសូររូបខ្ញុំកើតជាក្អាត់មិនបានធ្វើបុណ្យពោះព្រោះជាសត្វលំបាកពេកក្តាត់ក្រៃណាស់ណាពពួកសត្វអស់ទាំងហ្នឹងគឺមានការលំបាកវេទនាក្រំគ្រាជាទីបំផុតមានពពួកសត្វខ្លះត្រូវអស់រទេះអីជាដើមពពួកសត្វខ្លះត្រូវគេព្យួរត្រូវគេរស់ត្រូវគេវាយត្រូវគេទាត់ត្រូវគេធាក់ត្រូវគេតាក់ត្រូវគេពង្រត់ត្រូវគេបង្រាស់ឲ្យប្រាស់ឲ្យព្រាត់ពីក្រុមគ្រួសារនេះដោយសារអីញោមដោយសារតែកើតកំណើតជាសត្វដេរឆានមិនបានមានឱកាសនឹងធ្វើបុណ្យឥឡូវនេះញាតិញោមពុទ្ធបរិស័ទសុទ្ធសឹងតែជាអ្នកមានបុណ្យមានឱកាសធ្វើបុណ្យតាក់តងទៅនឹងរឿងសង្ឃទាននេះញាតិញោមពុទ្ធបរិស័ទទាំងឡាយធ្វើទានអ្វីក៏ដោយត្រូវតែលះឲ្យដាច់កុំឲ្យលះមិនដាច់នឹងមានរឿងមួយក្នុងចំនួនព្រះញាតិញោមពុទ្ធបរិស័ទទាំងឡាយគឺរឿងមច្ឆរិយសេដ្ឋីមច្ឆរិយសេដ្ឋីនឹងនិយាយពីរឿងសេដ្ឋីនឹងគឺអស្ចារ្យណាស់សម្បូរទ្រព្យមហាសែនសម្បូរប៉ុន្តែកំណាញ់មិនសូវហ៊ានធ្វើទានមិនសូវហ៊ានចំណាយលុយកាក់ថវិកាគេទេព្រោះខ្លាចអស់លុយកំណាញ់នឹងខ្លាចអស់លុយថ្ងៃមួយឃើញគេចាក់នំបែងអានំដែលគេចាក់មកកប៉ាងកប៉ាងស្តៀងបាញ់ឆែវនំបាញ់ឆែវនឹងបែងស្តៀងតែគ្នាដែរញាតិញោមអានំនឹងវាឈ្ងុយមើលទៅតំណងឆ្ងាញ់តែថៃនឹងក៏នឹកចង់អាស៊ីនំបែងនឹងប៉ុន្តែមិនហ៊ានសុំគេទេខ្លួនឯងវាសេដ្ឋីទៅដេកទៅទូភួយនៅផ្ទះនឹងប្រពន្ធក៏សួរបងថៃថាំង មិនឈឺអីទេប៉ុន្តែចង់ស៊ីនំបាញ់ហ៎គ្រាន់តែចង់ស៊ីនំបែងប៉ុណ្ណឹងចាំបាច់ទៅទទួលភួយតោះគិតធ្វើនំបែងសេដ្ឋីនឹងគិតអេធ្វើនៅក្រោមនឹងមិនកើតទេក្រែងលោមានគេមកដណ្ដើមមកសុំអីទៅវាវីវទៅទៀតឥឡូវបើឯងគិតធ្វើនៅណាធ្វើនៅប្រាសាទជាន់ទី7គ្រាន់តែនំបែងប៉ុណ្ណឹងហេតុតែខ្លួនកំណាញ់ក៏ធ្វើនៅប្រាសាទជាន់ទី7និយាយរឿងព្រះអង្គប្រមើលមើលឧបនិស្ស័យនៃសត្វមច្ឆរិយៈសេដ្ឋីក៏ចូលក្នុងបណ្ដាញញាណរបស់ព្រះអង្គព្រះអង្គថាត្រូវតែប្រោះបានបានក៏ប្រមើលមើលឧបនិស្ស័យថាសេដ្ឋីនឹងមាននិស្ស័យជាមួយមោគលានក៏ប្រើមោគលានឲ្យមកប្រោះនៅជាន់ប្រាសាទទី7ប្រមោគលានក៏សម្ដែងបានេហាសម្ដែងរិទ្ធឡើងជាពនុកច្បាំងឈរនៅលើពនុកច្បាំងបិណ្ឌបាតនៅមាត់បង្អួចនឹងសេដ្ឋីភ្ញាក់ខ្លួនព្រឺទៅចំឯងថាមកចាក់នំបែងនៅប្រាសាទជាន់ទី7ក្រែងលោមានគេសុំឥឡូវនៅតែមានអ្នកមកសុំទៀតបាត់ទ្វារនឹងផឹងទៅញោមប្រមោកលៀនក៏ទៅកន្លែងប្អួចមួយទៀតសេដ្ឋីក៏បាត់ប្អួចនឹងទៀតទៅប្អួចមួយទៀតបាត់ទៀតទៅប្អួចមួយទៀតសេដ្ឋីនឹកមើលទៅបើមិនឲ្យបន្តិចមិនទៅណាទេអម៉ែវាបេះឲ្យបន្តិចបេះទៅវាមិនដាច់តោះញាតិញោមពុទ្ធបរិស័ទចាក់អាណាមួយបន្តិចប្រគេនទៅលោកទៅលោកចង់ឆាន់នំបែងយ៉ាងហ្នឹងចាក់ទៅប៉ុន្តែចាក់វាមិនតិចវាទៅជាច្រើនណាអានឹងច្រើនជាងមុនផងឲ្យអាមុនឲ្យចុះឲ្យឡើងបេះក៏មិនដាច់ក៏ប្រគេនទៅលោកទាំងអស់ទៅព្រះអង្គទ្រង់និមិត្តឲ្យឃើញភិក្ខុសង្ឃនឹងបានឆាន់គ្រប់អង្គនំបែងប៉ុណ្ណឹងនេះតាក់តងនឹងសង្ឃទានណាញាតិញោមពុទ្ធបរិស័ទទាំងឡាយប៉ុន្តែរឿងនេះគឺមច្ឆរិយៈសេដ្ឋីកាលពីដើមគាត់មិនទាន់មានសទ្ធាទេប៉ុន្តែពេលដែលឃើញព្រះសង្ឃនឹងលោកសគត់សគមលោកគោរពធម៌ប្រណិប័តវិន័យក្នុងពុទ្ធសាសនាសម្រួមបានល្អព្រះសង្ឃឆាន់ក៏មានរបៀបរៀបរយមានអនាម័យក៏ជ្រះថ្លាក្នុងពុទ្ធសាសនាបានធ្វើសង្ឃទានចំពោះព្រះសង្ឃរៀងរៀបដរាបដល់គាត់អស់ជីវិតក៏បានទៅកើតក្នុងឋានសួគ៌សុគតិភពភពដែលមានសេចក្តីសុខចម្រើននេះតាក់តងរឿងសង្ឃទានគឺបានផលានិសង្ឃច្រើនណាស់ឲ្យតែញាតិញោមសម្គាល់ដោយអនុថែប្អូនបានបញ្ជាក់អញ្ចឹងអនុថែប្អូនលោកប៉កែណាញោមអញ្ចឹងតើបានជាល្បីល្បាញដល់ក្រៅប្រទេសក៏មានក្នុងប្រទេសក៏មានឮតែល្បីសំឡេងអនុថែមានទាំងក្រៅប្រទេសមានទាំងក្នុងប្រទេសញាតិញោមពុទ្ធបរិស័ទទាំងឡាយឥឡូវដឹងថាអនុថែល្បីបើល្បីអញ្ចឹងខ្ញុំកណាសួរទៀតហ่ะព្រោះថាថ្ងៃនេះញាតិញោមពុទ្ធបរិស័ទទាំងឡាយបានធ្វើសង្ឃទានហើយក៏បើយើងគិតពិចារណាទៅវាចាត់ចូលជាតក្ខិណានុបទានដែរខ្ញុំកណាឆ្ងល់អ្វីទៅជាតក្ខិណានុបទានអនុថែសូមអនុថែប្អូននិមន្តវិសាចនីហន្ទេថេរៈអ្វីទៅជាតក្ខិណានុបទានតក្ខិណានុបទានគឺបុណ្យណាអង្គម្ចាស់សូមនិមន្តជ្រាបសាធុតក្ខិណានុបទានគឺបុណ្យដឹងថាតក្ខិណានុបទានគឺបុណ្យហើយប៉ុន្តែបុណ្យតក្ខិណានុបទានប្រែថាម៉េចសូមនិមន្តបកប្រែហន្ទេថេរៈច្បាស់ល្អណាស់សូមនិមន្តបកប្រែបុណ្យតក្ខិណានុបទានគេប្រែថាតាមហុចតាមឧទ្ទិសតាមផ្ដល់តាមជូនឪពុកម្ដាយជីដូនជីតាប៉ាម៉ាក់ម៉ាកងចឹកចែសោហៀទ្រាអ៊ីបេកៅដែលបែកចាញដែលបែកចែកឋានទៅទោះជាខ្មោចមុនខ្មោចក្រោយ100ជាន់1000តម្រួតដែលយើងមិនបានដឹងណោះកាលពីខំបកើតយើងមកខំទៅរកស៊ីញោមមកដើម្បីចិញ្ចឹមកូនឪពុកម្ដាយខ្លះហ៊ានបង្រត់បង្រាស់សត្វទាំងរស់លក់បំបែកបំបាក់សត្វទាំងរស់រកស៊ីភូតកុហកបោកប្រាស់ក៏មានកេងកັບលឹបខោងវាយបដុកគូតកំប៉ុងវល់ឲ្យវាចំណេញបតោងភ្នែកអញ្ជីងបាត់គេមកខំមកខំហើយចេះតែភូតចេះតែពីកុហកសត្វវាធ្លាក់លើខ្លួនកូនក៏តស៊ូដែរដើម្បីឲ្យតកូនសុកស្រួលសម្រាប់សត្វមិនថាតែក្អែបតពុះអីវាលើកូនទេតែខ្ចាតម្រៃវាមកឲ្យវាផងវាយងាប់ឥឡូវក៏មកវាលើកូនអញការពារសពយ៉ាងពេលដែលស្រុកមានភ័យអាសន្នអន់ក្រគាត់ខ្វះខាតរហូតបេះបោចរបស់អ្នកដទៃអញ្ចឹងមិនដឹងថាគាត់ស្លាប់ទៅកើតឯណាទេទម្រាំចិញ្ចឹមកូនរួមមិនដែលថាឪពុកម្ដាយយើងនឹងមិនបានធ្វើទេគាត់ធ្វើអំពើបាបច្រើនណាស់អ្នកខ្លះមកវត្តស្រាក់ពេញទៅវិញពេញដដែលពីព្រោះនឹកដល់កូននៅផ្ទះអ្នកខ្លះមកប៉ុនគេជួយរៀបបង្អែមផ្លែឈើនំនែកគេស្រាប់តែសល់បាននំមួយពីរដាក់កប៉ាល់ទៅផ្ទះវិញដែរញ៉ាកូនជួនកាលមកប៉ុនគេអញ្ចឹងទៅឃើញបបរគេឆ្ងាញ់នោះបច្ចេមួយចានតាមច្បារចេកភ្លេចទាំងយកចានមកទល់ថ្ងៃហ្នឹងទៅទៀតមកពីអីមកពីនឹកទៅដល់កូនអំពើបាបឪពុកម្ដាយហ៊ានធ្វើសពយ៉ាងដើម្បីឲ្យកូនរស់តើក្រោយពីគាត់ស្លាប់ទៅគាត់ទៅកើតឯណាយើងអត់ដឹងតែហ្នឹង ដល់តែយើងមិនដឹងតែនឹងហើយយើងនឹកថារស់រៀនមានជីវិតទល់ថ្ងៃហ្នឹងដោយសារគាត់ហ្នឹងអញ្ចឹងហើយមិនដឹងថាគាត់ទៅឯណាទេបើចង់ជូនបាយជូនទឹកយើងហុចផ្ទាល់អត់បានបានប្រពុតត្រង់សំដែងថាទះកណាំងអនុបទះសាមិលុះណាតអ្នកនៅរស់ហ្នឹងធ្វើបុណ្យទះកណានុបទានឧទ្ទិសទៅបានបានដល់គាត់បើយើងទៅហុចជូនគាត់គេលោហុចទៅវាមិនឃើញយើងមិនដឹងថាហុចតាមណាបានប្រពុតថាឧទ្ទិសជូនទៅហ្នឹងជាទះកណានុបទានហ្នឹងធ្វើទៅដើម្បីឲ្យបានដល់ឪពុកដល់ម្ដាយជីដូនជីតាម៉ាកុងរបស់យើងដែលស្លាប់ទៅនឹងឯងនឹងឲ្យជាទះកណានុបទានណាអង្គម្ចាស់បើមិនជឿទេចាំចុះទៅសួរលោកអាចារ្យមើលបើមិនចឹងសូមនិមន្តជ្រាប សាធុសាធុជ្រាបហើយអនុថែអនុថែឆ្លើយមកនេះខ្ញុំកណាឲ្យបន្ទុក8ឥឡូវសួរទៅទៀតអនុថែថាតៈខេណានុបទានតាមបំពេញឧទ្ទិសឲ្យនតៈខេណានុបទាននតៈខេណាទានតាមបំពេញនឹងតាមបំពេញយ៉ាងម៉េចអនុថែស្លាប់ទៅតាមគាត់ឬក៏យ៉ាងណាសូមវិសាចនី តាមបំពេញនឹងគឺតាមធ្វើឲ្យពេញណាអង្គម្ចាស់សូមជ្រាប សាធុជ្រាបហើយតាមធ្វើឲ្យពេញតាមធ្វើឲ្យពេញនឹងធ្វើរបៀបណាខ្លះសូមវិសាចនី បាទេថេរៈឲ្យបន្ទុកខ្ញុំកណា8ទឹមប្រឡងឈមាសផ្ដាច់ឆ្នាំបញ្ចប់ម្សិលមួយថ្ងៃឥឡូវបាន8បន្ទុកប្រហែលជាជាប់យ៉ាងមើលទៅបើសិនជាជាប់មែនអរប្រគុណណាញាតិញោមជាពុទ្ធបរិស័ទតាមបំពេញនឹងយើងមិនដឹងថាឪពុកឬម៉ែឪនៅឯត្បូងឯជើងទេគាត់នៅឯជើងយើងហុចទៅឯត្បូងក៏លោកគាត់មិនអាចទទួលហើយបើគាត់នៅឯកើតយើងហុចទៅលិចក៏លោកគាត់មិនអាចទទួលអញ្ចឹងមានតែខេណានុបទាននឹងឧទ្ទិសទៅដើម្បីឲ្យបានដល់គាត់ធ្វើឲ្យពេញនឹងគឺថាបានន័យថាឲ្យគាត់បានហូបគាត់នៅឯណាក៏ដោយទៅចាប់ជាតិកំណើតឯណាដឹងតែបានហូបបានគេធ្វើតែខេណានុបទាននោះដើម្បីឲ្យវាពេញបានសមរម្យដល់គាត់ហូបត្រូវអ្នកធ្វើនឹងធ្វើទៅដោយកិច្ច2ហេតុ3ណាអង្គម្ចាស់សូមជ្រាប សាធុធ្វើប្រកបទៅដោយកិច្ច2ហេតុ3ឥឡូវហេតុ3ទុកមួយឡែកផ្នែកខាងក្រោយសួរពីរឿងកិច្ច2អនុថែថាកិច្ច2មើល2យ៉ាងហ្នឹងអ្វីខ្លះអនុថែសូមវិសាចនី អាចិនកិច្ចមួយឧទ្ទិសកិច្ចមួយសូមជ្រាប សាធុអត់ទាន់ជ្រាបទេពុំដឹងភាសាអីអាចិនកិច្ចកិច្ចរបស់ចិនក៏មិនដឹងហើយទិសកិច្ចនឹងកិច្ចយ៉ាងម៉េចអនុថែសូមអនុថែប្អូននិមន្តបញ្ជាក់បកស្រាយមកមើលសូមវិសាចនី បាទេថេរៈអាចិនកិច្ចមិនមែនកិច្ចរបស់ចិនហើយក៏មិនមែនកិច្ចរបស់យួនដែរកិច្ចរបស់ខ្មែរយើងទាំងអស់គ្នាពុទ្ធបរិស័ទពាក្យថាទក្ខិណានុបទានញោមចំណាំមើលដើម្បីធ្វើបុណ្យឲ្យបានដល់ឪពុកដល់ម្ដាយយើងបើមកឡងកិច្ចពីរហ្នឹងអត់បានទេញោមណាកុំឲ្យខានកិច្ចពីរទី1អាចិនកិច្ចកិច្ចសន្សំកិច្ចប្រមូលឯឧទ្ទិសកិច្ចកិច្ចឧទ្ទិសកិច្ចបញ្ជូនប្រៀបឧបមាដូចជាម្ដាយយើងអត់មានលុយយើងចង់ឲ្យគាត់បានលុយកិច្ចទី1ឧទ្ទិសអាចិនកិច្ចគឺយើងទៅប្រមូលសិនទៅរកលុយរកកាក់ឲ្យបានសិនដល់តែបានមកហើយវានៅជារបស់យើងឡើយទេឪពុកម្ដាយអត់ទាន់បានទេបានយើងយកមកជូនគាត់គេហៅថាឧទ្ទិសកិច្ចបានគាត់បានខ្ញុំឃើញដែរអម្ដាយឪពុកនៅភ្ជួរស្រែណោះនៅភ្ជួរស្រែក្រៅណោះក្រៅភូមិហើយយើងនៅឯផ្ទះចង់ឲ្យគាត់បានបាយហូបបើមិនទាន់ដាំផងផ្ញើស្អីទៅអញ្ចឹងទី1អាចិនកិច្ចដាំបាយសិនស្លសិនហើយដល់ធ្វើបាយនឹងឲ្យកើតហើយបានឧទ្ទិសកិច្ចបានគេបញ្ជូនបាយនឹងទៅអញ្ចឹងប៉ុននឹងអញ្ចឹងដែរចង់ឲ្យបានប៉ុនដល់ឪពុកដល់ម្ដាយទី1កូនចៅទាំងអស់គ្នាមកធ្វើឲ្យកើតជាប៉ុនសិនដល់តែធ្វើឲ្យកើតជាប៉ុនហើយបានកិច្ចទី2ឧទ្ទិសបញ្ជូនទៅអាធ្វើឲ្យកើតជាប៉ុននឹងធ្វើតាណាគេមកចាក់បាញ់ឆៅណាចាគេនាំគ្នាឧទ្ទិសក្រោយពីយើងប្រគេនភេសជ្ជៈប្រគេនចង្ហាន់បានជន់ដល់ប្រសងហើយកុំអាបញ្ញាប់ឡើងពេកជួនកាលកូនចៅខ្លះបញ្ញាប់នៅរវល់ឯណាណាគេថាមកចូលមកប្រគេនផ្លែតចូលមកវេមកឧទ្ទិសផ្លែតអេបញ្ញាប់ធ្វើអីមិនកើតទេជាប់រវល់ឯនេះអូញោមហើយប៉ុនណាតើរំលងកន្លែងនឹងចេញផ្ទះកណានុបទានអត់ចំតួទេប៉ុនសំណុកធ្វើមាន10យ៉ាងមិញប៉ុន្តែទានពិបាកធ្វើត្រង់អញ្ចឹងតែធ្វើមិនត្រូវមិនឡើងជាទានឧបមាថាពេលប្រគេនពេលវេពេលឧទ្ទិសនឹងយើងម្ចាស់ប៉ុនម្ចាស់ទានមិនបានមកធ្វើតែរំលងតែនឹងខាតតែហ្មងប៉ុននឹងមិនមែនថាអត់ទេបានដែរប៉ុន្តែបានតែខ្លួនយើងត្រង់អ្នកស្លាប់ទៅអត់បានទទួលអញ្ចឹងទោះជារវល់ប៉ុណ្ណាចូលមកមួយផ្លែតមកប្រគេនឧទ្ទិសខ្លួនឯងហើយកុំតែប្រគេនហើយហើយនៅខ្ញុំឡើងឡើងប្រុចអាហ្នឹងឧបមាថាម្ដាយនៅឯពេញឪពុកនៅឯពេញហើយកូនចៅគេផ្ញើផ្លែឈើពីហ្នឹងទៅឲ្យឪពុកម្ដាយឃើញឡានគេឈប់នៅឯមុខនោះជូនផ្លែឈើយកទៅដាក់ឡានដាក់ទៅហើយវឹងត្រឡប់មកវិញដល់តែអ្នកឡានគេបើកដល់ពេញគេយកទៅឲ្យពីណា អើបើគេមិនប្រាប់ថាម៉ែឪគេឈ្មោះអីនៅឯណាផងណាអញ្ចឹងមកក៏គេហូបអស់ហើយយ៉ាងណាមិញយើងអញ្ចឹងដែរប្រគេនទៀនរួចស្រេចហើយយើងត្រូវប្រាប់សិនខ្សឹបខ្សឹបក្នុងចិត្តថាណែទៀននេះសូមឧទ្ទិសជូនដល់ម្ដាយដល់ឪពុកជីដូនជីតាខ្ញុំឈ្មោះនេះឈ្មោះនេះស្លាប់នៅឯនេះឯណោះឬក៏ថាគាត់ហៅគ្នាគាត់មកទទួលមកអញ្ចឹងទៅគេប្រាប់អាសយដ្ឋានប្រាប់ឈ្មោះអញ្ចឹងដូចយើងដាក់ផ្លែឈើហើយយើងប្រាប់ថាម៉ែខ្ញុំនៅផ្ទះលេខប៉ុណ្ណេះឈ្មោះនេះអញ្ចឹងទៅអហើយផ្លូវប៉ុណ្ណេះអញ្ចឹងទៅអ្នកឡានគេសនុកយកទៅឲ្យយ៉ាងណាមិញយើងប្រគេនទៀនអញ្ចឹងដែរយើងឧទ្ទិសជូនទៅនឹងយើងប្រាប់ឈ្មោះខ្សឹបខ្សៀវខ្លួនឯងអញ្ចឹងទៅអានឹងបានបានញោមណាមិនសំខាន់នៅលើអាចារ្យអានឈ្មោះទេញោមគេរឿងគេអានឈ្មោះហ្នឹងគេគ្រាន់តែជួយគេហៅថាជួយលើកកម្លាំងចិត្តទេប៉ុន្តែដែលបានមិនបានមិនមែននៅលើអាចារ្យទេគឺនៅខ្លួនឯងឧទ្ទិសមិនឧទ្ទិសឯនេះទេណាអង្គម្ចាស់សូមនិមន្តជ្រាប សាធុសាធុជ្រាបហើយអនុថែអនុថែលោកបានបញ្ជាក់ពីរឿងកិច្ចពីរយ៉ាងនេះញាតិញោមពុទ្ធបរិស័ទស្ដាប់បានហើយឯខ្ញុំកណាក៏ស្ដាប់បានដែរចឹងសូមសួរអនុថែបន្តទៅទៀតកិច្ចពីរយ៉ាងបានបញ្ជាក់រួចហើយហើយចុះហេតុ3យ៉ាងនឹងយ៉ាងអ្វីខ្លះអនុថែសូមវិសាចនា បើមិនបានសម្រាប់ទេញោមអើយអាត្មាខំប្រងថាឆាន់ទឹកមួយសិនហើយស្រាប់តែមិនតាន់បានផងវឹងមកទៀតហើយសួរមកទៀតហើយញោមណាហេតុ3យ៉ាងនោះអាម៉េចទៅដែរហេតុដែលនាំឲ្យសម្រេច3យ៉ាងអ្នកធ្វើទៀនត្រូវកុំរំលងហេតុទាំង3យ៉ាងហ្នឹងញាតិញោមជាពុទ្ធបរិស័ទទី1ហៅថាអត្តនោអនុមោទនេអ្នកទី2ទាយកាណាំងឧទ្ទិសេអ្នកទី3ឲ្យឈ្មោះថាពោជនីយសម្បទាយៈឥឡូវយើងធ្វើការបកស្រាយជាភាសាខ្មែរហេតុទី1ចង់ឲ្យបានដល់ឪពុកដល់ម្ដាយទាមទារឲ្យកូនចៅម្ចាស់ទានប្រធានបុណ្យអ្នកចូលមកប្រគេនផ្ទាល់ខ្លួនឯងមុននឹងប្រគេនសមាទានសិលសិនហេតុអីបានជាសមាទានសិលលោកខ្លះថាទេខ្ញុំមិនទាន់ថ្វាយខ្លួនផងខ្ញុំមិនបាច់សមាទានសិលទេគង់អាយុនឹងដាច់សិលវិញដដែលដាច់នាំមកដាច់សិលរឹតតបាបមិនមែនទេញោមសមាទានសិលមិនមែនរឹតតបាបទេបាន1ម៉ោងក្តី2ម៉ោងក្តីវាគ្រាន់បើជាងអត់សោះវាមានន័យច្រើនយ៉ាងទី1អាយុយើងវាមិនទៀងញោមណាបើយើងកំពុងតែមានសិលស្លាប់ព្រុសទៅបានកើតជាទេវតាញោមមើលនាយសំពៅទាំង700នាក់ទៅជួញសំពៅទៅដល់កដាលសមុទ្រទៅក៏វាស្រាប់តែខ្យល់ធ្លាយសពៅនឹងលិចចូលទៅគេភ័យលាន់ហើយស្រាប់តែនាំគ្នាសមាទានសិលពីបរោះម្នាក់ដែលគាត់មានសិលនោះគឺតួអង្គពពុរិស័ទសមាទានសិលចប់សពគ្រប់ទៅទឹកលិចស្លាប់ទាំងអស់គ្នាទាំង700នាក់ញោមគិតមើលហើយសួរថាបានប្រមាណម៉ោងស្លាប់ព្រុសទៅកើតក្នុងឋានសួគ៌ទាំងអស់គ្នាញោមណានៅតាបតឹងឯនោះវាមានកម្ពស់12យោជអ្នកដែលមេគេហ្នឹងកើតជាទេវបុត្រទាំងអស់គ្នាទេវបុត្រហ្នឹងហោះចោះមកថ្វាយអង្គមសួរសំណួរព្រះទៀតកាលព្រះអង្គមិនទាន់ប្រេណនិព្វានយើងឃើញថាបានសិលមួយផ្លែតក៏គ្រាន់បើដែរអញ្ចឹងអាយុជីវិតយើងវាអត់ទៀងអញ្ចឹងថ្ងៃណាមួយទៅក្រែងលោស្លាប់ទៅមិនទាន់បានថ្វាយខ្លួនផងមិនវរហើយគេលោកទៅយមរាជហៅសួរថាម៉េចយាយនៅជាមនុស្សដែលធ្វើបុណ្យធ្វើទានអាសាសិលអីគេដែរអត់ផងខ្ញុំថាចាំរៀបកូនអស់ចាំចូលថ្វាយខ្លួនកាន់សិលស្រាប់តែឥឡូវរៀបកូនមិនទាន់អស់ផងក៏ស្លាប់មកត្មងទៅណស្រេចត្មងទៅហើយញោមហើយបើមិនចង់គេសួរថាយាយនៅជាមនុស្សដែលធ្វើបុណ្យអីគេដែរអត់ផងថាចាំឡើងប្រាំងពី3ឆ្នាំទៀតបបួលបងប្អូនកូនចៅធ្វើបច្ច័យ4ម្ដងឥឡូវវាមិនទាន់4 5ឆ្នាំផងក៏ស្លាប់ទៅបានអីទីពឹងទៅញោមអញ្ចឹងអាការស្លាប់វាអត់ទៀងទេមានទ្រព្យតិចតួចមែនញោមណាបើគេបបួលហៅធ្វើបុណ្យហើយគេថាបកុលពួកខ្លះគេបបួលលះឲ្យចេះធ្វើបុណ្យគេថាចេះតែប្រកែកថាជាប់ការងារកំពុងតែកុនឲ្យទៅធ្វើបុណ្យហ្នឹងទៅមិនកើតទេប៉ុន្តែដល់តែខ្លួនស្លាប់ទៅប្រពន្ធកូនចៅញាតិផៅនោះគេសែងយកទៅដុតយកទៅកប់ចោលទៅទេមិនក៏មិនប្រកែប្រកែកថារវល់ទៀតទៅបកុលបែបនេះហៅគ្មានតម្រេះចេះគិតឲ្យជ្រៅនឹកស្មានតែខ្លួននឹងចេះតែរស់នៅមិនអាចនឹងទៅនៅដល់ចាស់សក់ស្មាននឹងខុសសោះអត់ស្ដាយសំណោះដែលខ្លួនកើតមកថាជាប់ការងារបង្វែងជ្រោយជ្រកមិនគិតស្វែងរកទានសិលភាវនាត្រូវតែប្រឹងបញ្ញាប់ធ្វើបុណ្យឲ្យឆាប់ចាប់ពីពេលនឹងឯងកុំទុកថ្ងៃក្រោយត្រូវគិតឲ្យវែងថាការស្លាប់នឹងឯងអត់ទៀងអញ្ចឹងសមាទានសិលទី1ការពារអាយុមិនទៀងទី2ចង់ធ្វើទានឲ្យបានផលច្រើនគេថាទាននឹងសិលទុកដូចជាផែនដីគុណធម៌ដទៃទុកដូចជាពូជញោមដាំដើមឈើមុននឹងដាំដើមឈើជ្រោយដីដាក់ជីយ៉ាងណាមិញមុននឹងធ្វើទាននឹងឯងគេជ្រោយដីដាក់ជីពីព្រោះគេជ្រោយដីគឺផែនដីគឺសិលគេសមាទានសិលឲ្យស្អាតទៅបានគេធ្វើទានទៅឲ្យបានផលច្រើនណាចេះហើយនៃទី3បើយើងអត់សិលឪពុកម្ដាយគាត់មិនត្រេកអរទេបើមិនត្រេកអរអត់ទទួលបានអញ្ចឹងតើគាត់ត្រេកអរហេតុនឹងហើយបានជាមុននឹងវេគេតែងតែសមាទានសិលមុននឹងឧទ្ទិសគេឲ្យសមាទានសិលមុននឹងបាំងស្កូលគេឲ្យសមាទានសិល មុននឹងចម្រើនព្រះបរិត្តគេឲ្យសមាទានសិលពីមុនហ្នឹងវាអញ្ចឹងអញ្ចឹងកូនចៅចូលមកសមាទានសិលហើយខិតឲ្យចិត្តមកប្រសងទៅប្រហែលជាមហាត់មួយចំអាមហ្នឹងលើកប្រគេនខ្លួនឯងលើកប្រគេនរួចស្រេចហើយទៅឧទ្ទិសខ្លួនឯងញោមណាឧទ្ទិសខ្លួនឯងចប់ទៅឯគាត់ណោះអង្គទី3គេហៅថាអត្តនោអនុមោទនេអ្នកអ្នកដែលស្លាប់ទៅនឹងឯងមកទទួលអនុមោទនាខ្លួនឯងអាហ្នឹងបានណាហើយបើគាត់មិនបានមកទទួលទេយើងសូត្រប្តឹងទៀតយ៉ាងកញ្ញអ៊ីមីនាយាទេវតាប្តឹងដល់ទេវតាព្រែកទឹកតិចទឹកហ្នឹងឲ្យទៅជួយប្រាប់ឪពុកម្ដាយឲ្យមកទទួលហើយដល់អញ្ចឹងទៅយើងអាងអញ្ចឹងឲ្យទេវតាអនុមោទនាបុណ្យហើយទៅប្រាប់ហើយដល់ប្រាប់ទៅបានទទួលពិតប្រកបហើយព្រះអង្គសម្ដែងទុកនៅក្នុងយ៉ាងកញ្ចារមណាំងថាបើធ្វើកិច្ចអាណានេះមួយប្រពមានមេត្តាបិតាជាអារម្មណ៍ជាបឋមឲ្យគោរពដល់ទេវតាជាស្ដេចនៃចក្រឡោកបាលទាំង4នឹងផងពីព្រោះទេវតាមានប្រយោជន៍អញ្ចឹងយើងនឹងមិនដឹងថាឪពុកម្ដាយយើងនៅឯណាទេអញ្ចឹងឲ្យមានតែប្តឹងតាមទេវតាឲ្យគាត់ទៅជួយប្រាប់ទៅជួយហៅអានឹងបានផលណែតែកណានុបទានគេធ្វើប៉ុណ្ណឹងឯងណាអង្គម្ចាស់បើខ្ញុំកណាឆ្លើយវែងពេកកាត់កវត្តចោលខ្លះទៅហើយបើឆ្លើយមិនទាន់គ្រប់ទេមេតាចៈប្រគ្រប់បំពេញឲ្យកពងញាត់ឲ្យណែនមកណាអង្គម្ចាស់សូមនិមន្តជ្រាប សាធុសាធុជ្រាបហើយអនុថែអនុថែប្អូនឆ្លាតណាស់បណ្ដោះស្រាយរាយសេចក្តីឃើញថាមានអត្ថន័យចំពោះមនុស្សសត្វតនិកគ្រប់ទាំងអស់ដែលនៅក្នុងសកលពិភពមនុស្សនេះសុទ្ធតែមានខាងចុងនៃជីវិតពលគឺសេចក្តីស្លាប់ហើយស្លាប់នេះអត់ទៀងទេញាតិញោមពុទ្ធបរិស័ទមិនទៀងនឹងគឺមិនដឹងថាថ្ងៃណាទេរឿងការស្លាប់វាទៀងតែនឹងស្លាប់ប៉ុន្តែយើងកំណត់ថ្ងៃមិនបានថាចាំថ្ងៃនេះមួយថ្ងៃនោះមួយក៏មិនបានព្រោះ10ឆ្នាំក៏មានស្លាប់20ឆ្នាំក៏មានស្លាប់30ឆ្នាំក៏មានស្លាប់ព្រោះជីវិតនឹងវាមិនទៀងបានជាយើងត្រូវធ្វើបុណ្យហើយកាលណាបើមានស្លាប់ហើយយើងតែងតែធ្វើបុណ្យតក្កណានុបទានដើម្បីឧទ្ទិសកុសលផលបុណ្យនេះជូនដល់អ្នកដែលបានស្លាប់ទៅឥឡូវសួរអនុថែថាអ្វីទៅជាការឧទ្ទិសអនុថែសូមវិសាចនាការឧទ្ទិសកម្មវិធីធ្វើបុណ្យនឹងឯងគឺជាការឧទ្ទិសការដែលមនុស្សអ្នកធ្វើបុណ្យនឹងគេប្រព្រឹត្តគេធ្វើនឹងឲ្យជាការឧទ្ទិសណាអង្គម្ចាស់សូមជ្រាបសាធុកម្មវិធីដែលគេធ្វើហើយគេប្រព្រឹត្តនឹងហើយគឺឧទ្ទិសដើម្បីធ្វើប្រព្រឹត្តនឹងឧទ្ទិសឲ្យបានដល់ត្រូវប្រកបដោយអង្គប្រមាណយ៉ាងនុថែសូមវិសាចនាផន្តេថេរៈសំណួរប្រគុណម្ចាស់ក្រែងលោកយាយថាប្របាក់ស្ដាប់អ្វីទៅជាការឧទ្ទិសការឧទ្ទិសការឧទ្ទិសជានាមឧទ្ទិសជាកិរិយាដល់ដាក់ថាការឧទ្ទិសជានាមអ្វីទៅជាការឧទ្ទិសការឧទ្ទិសជាពាក្យមួយគឺជាពាក្យខ្មែរមួយមានន័យថាគេធ្វើបុណ្យហើយនឹងឯងគេបញ្ជូនទៅហើយដល់គេបញ្ជូនពិធីរបៀបម៉េចរបៀបម៉េចគេដាក់ថាការឧទ្ទិសប៉ុន្តែខ្ញុំកណាចង់ប្រគេនដល់ប្រគុណម្ចាស់ហើយចេះឧទ្ទិសឧទ្ទិសហ្នឹងបើតាមខ្ញុំកណាធ្លាប់ឃើញទៅឧទ្ទិសឧទ្ទិសហ្នឹងគឺគេធ្វើមាត់ជីបអូចជីបអូចណាអង្គម្ចាស់សូមជ្រាបសាធុការឧទ្ទិសហ្នឹងគឺធ្វើមាត់ជីបអូចជីបអូចតើធ្វើមាត់ជីបអូចជីបអូចហ្នឹងមានប្រមាណអនុថែសូមវិសាចនាបើតាមធ្លាប់មើលទៅជីបអូចជីបអូចមាន2យ៉ាងណាអង្គម្ចាស់សូមនិមន្តទទួលសាធុ2យ៉ាងនឹងអ្វីខ្លះអនុថែសូមនិមន្តបកស្រាយជីបអូចមានន័យមួយជីបអូចអត់ន័យមួយសូមទានជ្រាបជីបអូចមានន័យមានន័យថាម៉េចហើយអត់ន័យអត់ន័យថាម៉េចសូមទានឆ្លើយអីគិតតែដេញសួរតែហ្មងជីបអូចមានន័យចាញាតិញោមជាពុទ្ធបរិស័ទខ្ញុំកណាដល់លឺចឹងវាចេះនឹកឃើញទៅទេញោមណាពីព្រោះមើលឃើញពុទ្ធបរិស័ទអាចារ្យថាឧទ្ទិសឧទ្ទិសលបមើលមាត់គាត់ធ្វើមាត់អ៊ីចអូចអ៊ីចអូចតាមពិតទៅពាក្យថាជីបអូចមានន័យចង់និយាយថាខ្សឹបនឹងឧទ្ទិសជូនដល់ឪពុកដល់ម្ដាយអើយម៉ែអើយឪអើយបើម៉ែឯងនៅរស់ឃើញកូនធ្វើអំពើល្អចឹងមិនដឹងម៉ែឯងសប្បាយចិត្តប៉ុណ្ណាទេបើម៉ែឯងឃើញកូនធ្វើបុណ្យចឹងមិនដឹងម៉ែឯងសប្បាយចិត្តប៉ុណ្ណាទេឥឡូវហ្នឹងម៉ែអើយកាលពីម៉ែឯងនៅរស់កូនវាក្រវាតោកយ៉ាវាលំបាកឥឡូវម៉ែឯងស្លាប់ទៅបាត់ហើយបានកូនមានការងារមានមុខមាត់បានទ្រព្យសម្បត្តិធ្វើបុណ្យឥឡូវម៉ែឯងនៅឯណាឪឯងនៅឯណាមកទទួលយកផលបុណ្យទៅណាម៉ែណាឪណាអាហ្នឹងខ្សឹបខ្ទាវអញ្ចឹងជីដូនជីតាម៉ាកងតាទួតតាលួតតាលា7សណ្ដានខ្មោចមុនខ្មោចក្រោយ100ជាន់1000ជួរបាក់បែកចែកឋានទៅមិនដឹងថានៅឯណានោះឲ្យគាត់មកទទួលហើយឲ្យគាត់ហៅគ្នាគាត់មកផងទាំងតាទួតតាលួតតាលានឹងទាំងអស់នោះហៅមកអញ្ចឹងគឺយើងខ្សឹបខ្ទាវក្នុងចិត្តហ្នឹងហ្នឹងគេហៅថាជីបអូចមានន័យហើយអាជីបអូចមានជីបអូចមួយទៀតហ្នឹងជីបអូចអត់ន័យដូចជាយាយតាខ្លះហ្នឹងគាត់មិនពេញចិត្តជាមួយយាយណាអញ្ចឹងទៅគាត់ខ្សឹបខ្សៀវខ្សឹបជេរគេ យាយនឹងខូចទេយាយនឹងមកឃើញបានកាយទេអិចអុចអុចតានោះខូចដែរបានតែកេងបានតែកឹបបានតែហូបទេអាការងារឯងហត់សងប់មិនមកជួយទេបានតែបានតែមកហូបអីចឹងទៅជួនកាលអុយអុយលោកទេស្មានបានព្រមចប់សោះហើយដល់យូរពេកទៅងាកងាកមើលម៉ោងងាកមើលនាឡិកាឡើងទៅផ្ទះបាត់ឥឡូវហើយដល់អញ្ចឹងទៅជួនកាលចេះអាជីពអុចដែរមាត់ហ្នឹងជួនកាលអាចុកជើងសងងាប់ប៉ុណ្ណោះដូចជាមិនដឹងមិនទាន់ហ៊ានឡើងឬក៏សំខាន់ផុតនិយាយដើមគេយាយនេះខូចចេះតានោះខូចចော့អាហ្នឹងធ្វើមាត់អេចអុចដែរប៉ុន្តែអត់ន័យប្រមាណទេញោមណាន័យខាងអាក្រក់មិនបាច់រាប់ទេហើយអញ្ចឹងជីពអុចមានពីរយ៉ាងហ្នឹងប្រគុណម្ចាស់សូមនិមន្តជ្រាប សាធុជ្រាបហើយអនុថែបកមកសំណួរខាងក្រោយវិញ ដើម្បីឲ្យឧទ្ទិសកុសលផលបុណ្យនេះជូនដល់អ្នកដែលបានស្លាប់ទៅនឹងត្រូវប្រកបដោយអង្គប្រមាណយ៉ាងដែរអនុថែសូមវិសាចនី ចតារោផន្ទេ4យ៉ាងណាអង្គម្ចាស់សូមជ្រាប សាធុ4យ៉ាងនឹងអ្វីខ្លះអនុថែសូមឆ្លើយ គិតទៅសួររហូតមែនញោមណោះអាត្មាវាធ្លាប់ឃើញទេសនាជាមួយលោកអង្គដតីខ្លះលោកមានការហៅថាចប់ពីមួយសំណួរទៅមួយសំណួរទៅលោកមានការជួយខ្លះជួយផ្សេងផ្សេងពីនឹងអីបន្ថែមបន្ថយមួយម៉ាត់ពីរអីទៅធ្វើឲ្យអ្នកឆ្លើយនឹងមានកម្លាំងដែរប៉ុន្តែប្រគុណម្ចាស់ហ្នឹងអនុថែសូមឆ្លើយទៅរហូតចឹងអាត្មាមិនសូវហ៊ានប្រកែកប្រមាណទេញោមពីព្រោះចាញ់មៀតចាញ់គីឡូគេផងប៉ុន្តែប្រគុណម្ចាស់មើលឲ្យច្បាស់ទៅភ្លើងទៀនខាងកណាចិត្តអស់ហើយបានន័យថាខ្ញុំកណាត្រូវទៅចប់មុនហើយអុចក្រោយមែនប៉ុន្តែអញ្ចឹងឆេះមុនអញ្ចឹងលឿនឥឡូវប្រគុណម្ចាស់ឧទ្ទិសមាន4យ៉ាងញោមទី1គេហៅថាដើម្បីឧទ្ទិសផលបានញោមជួយចាំទាំងអស់គ្នាប្រកបទៅដោយធម៌4ទី1គេហៅថាឲ្យយើងនឹងតេសុចរិតាធ្វើកាយវិចារចិត្តឲ្យស្អាតបរិសុទ្ធបានន័យថាឲ្យយើងសមាទានសិលធ្វើចិត្តឲ្យល្អកុំឲ្យធ្វើបុណ្យឧទ្ទិសឲ្យម៉ែបដាឆ្លោះគ្នានឹងបងប្អូនបដាប្រកែកប្រណាំងគ្នាត្រង់អាខ្លះមកអាខ្លះមិនមកអាខ្លះចេញលុយតិចអាខ្លះចេញលុយច្រើនអាខ្លះមកជួយធ្វើអាខ្លះមិនមកជួយអាខ្លះមកដែរមកអង្គុយតែប្រាជ្ញគ្នាហើយទៅលូទៅតមធ្វើទាំងខឹងអានឹងមិនល្អទេអញ្ចឹងធ្វើចិត្តឲ្យវាស្អាតណានាជួយក៏មិនជួយអីក៏កុំទៅបាច់ប្រចាំកុំទៅបាច់ចំណែនធ្វើឲ្យឪពុកឲ្យម្ដាយណានាធ្វើនៅក្នុងបានណានាមកធ្វើក៏អត់ទៅអញ្ចឹងទី1ធ្វើចិត្តឯទី2មាននឹកដល់ឪពុកដល់ម្ដាយធ្វើទៅនឹកដល់ឪពុកដល់ម្ដាយថាឪពុកម្ដាយនឹងគាត់ទៅនៅឯណាគាត់ស្លាប់ទៅឈ្មោះអីឈ្មោះអីដល់តែនឹកឃើញអញ្ចឹងហើយទី3នឹកដល់គាត់គ្រាន់តែនឹកទៅទេគេហៅថាដឹងតគុណដឹងដឹងអត់មានដងកាប់អីមិនទាន់កើតតោះតែដឹងមានដងហើយអញ្ចឹងបើដឹងគុណគាត់ហើយត្រូវទៅរកទេយវត្ថុមកហើយចង់ឲ្យគាត់ហូបបាយរកបាយមកចង់ឲ្យគាត់ហូបនំបញ្ចុករកនំបញ្ចុកមកបើចង់ឲ្យគាត់ហូបបាញ់ឆែវរកបាញ់ឆែវមកមិនអញ្ចឹងញោមណាចង់ឲ្យគាត់បានសពុតខោអាវរកសពុតខោអាវមកហ្នឹងអង្គ3ដល់តែអង្គទី4បានមកហើយមិនមែនឧទ្ទិសទៅភ្លាមបានតែហ្មងទេតោះតែប្រគេនសិនជូនសិនប្រគេនទៅពិខុនប្រគុណម្ចាស់ភិក្ខុសង្ឃប្រគេនឲ្យផុតសិនជូនទៅយាយតាជូនឲ្យផុតសិនណែបានធម៌4ហ្នឹងបានឧទ្ទិសទៅបានបើមិនទាន់ឆ្លងកាត់ធម៌4ហ្នឹងទេឧទ្ទិសទៅអត់ទាន់បានទេណាអង្គម្